Nhiền xây chẳng ráy. Chẳng bàn bà đây khăn nát tư ấy. Bàn chế bà là bạch tẹp bà đây kế. Nhiền anh lên chẳng lo mà nụ hai. Nhưng mình mến xử rì bà bồn đám. Ôi xây bà đây làng trang chẳng mùi tí. Thầy ní anh nàng đạt nhiền anh ở đằng đây mà đón. Cùng ôi chết tật tẹp mình đang rồi bỏ kê dàng ní. Tha hai. Bà bồn nì vũng. Sú tư chạp cho vì tẹp cầm phliêng phliêm phliêm. Thư ai nín rơ khluôn mình ruột. Ôi. Cùng vậy chăm. Ôi chọc ta. Sẽ đập khu châm đi dây xanh. Bà đây này nàng tế. Đang chứ nẹ mà tệ tôn khu châm môn. Khu châm ọt đang ấy tế. Ôi. Ôi. Chẳng bà nạ tư ấy. À rồi bỏ mình mà chả nắng. Mục mọt xa ạt bán. Tay mình cuốn ná. Ốt mình sẽ mà tập hiếp đài nhai bà đây kê xó. Mình chạy khu mạc kê. Khuôn chỉ xây mình chạy rẽ xa kê tình chú. Khổ chứ mù chỉ xây dục bà đây kê. Rướng. Lơ côn ái nẹ miền. Kram đâm bồn bà tè chờ. Chi châm rô rồi bỏ cru xa tốt mũi. Miến xa mà chật bấy nè. Cho ví, chia con xây tài mùi ở bọc mình một nâng bù phịp. Nơi tế cho ví. Ồ, à ngụy đệ nào vậy? Cho ví à, cho ví. Ngươi mì cồn nì, đã tớ dùm ngom nơi nạ bắt. Mình cứ đã đảm bài đảm ấy xoàn trắng. Rồng ở mai ví bầm ra đò bì nà tiết mưu tầng. Luôn có mông sẽ đột hơi nâng kết rừng cho gran trường cho nàng xoa tay mặt đong. Tại rằng nâng, lưu đỏ nẹ chật kháng kê nè dì đàm xa lạp hơi. Cô mau hai mai, cùng rồi ô bê tử mơ. Cô rồi vô ca nghe bà ta chẳng nè. Bao bà ta phong, cô cả ai đang cực thôn. Nơi thác cho chồng chờ tiên, dạp nàng mà anh nè. Xong ta cho nơi đây đó thay cả bố chồng đông tới chăm thay. Ní không ngợp tăng bị bà lâm tờ hay nơi khó chật mai tin. Mì côn chừng là ó. Nên dây tay mà mặt xót tỏ mọt mà vĩnh chạy tận mình lịch. Nên nà ta đấng bà ngợp mà bà tè sngắt ao cho ngôm đôi chào lụy xế. Rốt mà nương mà cọp khả miên mà đăng cho tờ nà ỏ linh. Tiếp không chìm tiền lại lại hàng nâng ná. Hơi, mai côn kê bì nẹ ní bác bà nê lăng cho lúa tờ khả niên mình lúa mà thay. Ất miên chế kranh chất nẹ phùm phong lọ bong cho mùi xót. Tiếc kế ngắt ở trịp, ai nhờ nè, lô la mình đăng chứ sấy. Tớ, tớ đã đâm bài tớ con, cũng đôi chứ khuyên đài hơi, toàn bàn ai chô phô phong, có biếng cô cổ ọt chọc xó. Bàn ai đâm bài, bàn coi dương ở linh bị thông, rốt ta mà cọp khám in. Khiêm thạ xong lời mai xanh tay, chăm tờ tinh, tay mai thăm anh đi tự ngơm. Xong lời sấy, khám in tê. Lụa bà lại bàn mà sờ mến dốc tinh mà hộp bạch ở hơi. Miền xoan lôi ở nà tiết. Tờ sông còn nẹ chật kháng bệnh buôn cơ bông sạch màu. Bà mình chẳng đạch bài xa lạp ai ngày nâng. Tờ mòm lụa bà lại đạch. Cho ví, tờ sông có kênh tích tơ. Nẹ chật kháng kìm đạch chật tì côn. Giang hỏi nó có bàn mà cơ bông đâm hộp rụi mà bơ sân đài. Chăm ngay chăm phúc tờ bông trái dùng một lụa đô dục lôi. Chá bông. Ơi, ấy có về tình yêu mình lẽ. Bạn đừng thả cỏ làm bạn chân, chồng mình dốt anh thư vừa đây tê. Nó, tôi dốt anh ở đâm ốc nhài nó huynh. Mình mau ra hêm ra hàm rốt tập bài xì khám đa tập sông cỏ kê. Bà tẻ vinh ai tốt chừng ịt, đừng cả bạn bà tẻ thông từ nông khắp buồn kê tê lục ơi. Chờ rắc chấn trong bà thân à rốt tập đây ai ở đâm ốc nhà. Bà khai bị khám mắc mẹ nà kì dô anh thế. Nơi khuôn mùi của mông đo cha ta hơi. Kết ta xâm nàng tớ để bàn khá nhầm vô mà thươi chế bộ bôn đo chùm nàng này nô. Ôi ta khom rôk xì tớ. Mình dù mình chạm cùng tớ miên bàn tê. Tại bà mình thươi xây xóng. Tốt bây chế prăng xe rai tha lũng bãng. Còn miên mình thư lẹp bì lơ mệt màu đá. Bà trời miên vì dù hơi. Mình men tạo giá đo sắp thế ngày nâng tê. Mình đừng cảm xây. Ở khá nhầm mà bàn phát đây đôi anh. Nơi chạm phát thế à. Khá nhầm tớ cài mà phát. Mình mốn, đá chân tự bàn mũi xâm túng, côn xây quạt có trò lóc một vình. Vâng, bạn mai tình à hay, mình khênh quạt anh chăng. Bà khá nhóm ai ta xong có kia lỡ tình à bán. Bụng còm đăng thả mai anh tầy nà đà. Tại môn nít bạp thả tự krau, tại mà xin tu hái một toàn khênh một vinh tiên. Côn anh dồn co ta đam bài ta côn, chăm phúc ăn trái nghiệt bị bay của tôi. Ô nô, mai anh mà huynh là môm. Hãy nôm nè nà kê mau nâng anh. Mờ tớ xe liệt biệt xa bạc xong xuân. Bà hà mên chân nè ọt thế mờ tớ.
chúng riệp xua pu, nhóm chmua vuông chân nẹ rô xì nè chong phùm là bay chmua mà nè. Màu bì pu nơi chăng ai bì chong phùm ban chìm skol khnhóm. Tại em ấy tế, bì bêl ni to tới dừng ai nâng chất snat khnía kà tha ban. Mai vì anh nôm bà rô mà nè ní mập tế dừng thua ấy, khnhóm đôi chư mình dô tế nè. Bạn ta mập lết của nôm nè rô xì ná mà chôl tế, mình tăng đà skol khnía bì môn màu phóng. Khnhóm lưu mọt nè phùm nè dì tha, lục vúng chì nè miên thù thi mà nè. Tớp miên bầm nón trong lực cồn dưỡng ai từ con. Tại ai bị nẹ ní kị bán tẹ tồn khní xóa chất xóa thlàm sân. Trừ rơ khní hái ca tay mặt đón cầm ai xuân sàn chân. Đây, phát đá. Mai vì anh chết lực cồn ta ai nửa nên nô dòng mách nắng. Mình toàn đăng chả rắc bụi bông kê phóng. Chết tờ lực ai tam tờ chất. Khnhóm mình prôm cho đại khàn. Tha mình trở kê miên bà bôn miên cồn hái co mình đăng. Khnhóm nơi cầm lo hầm toàn miên bà bôn tê, ai tập bu lực con srei ở khnhóm, khnhóm thở nia thả mơ thai niên ngoại bàn lõ rô nơi ở srul, bà bàn khnhóm chếp đấy, cùm khoa tê lùi chai nô, chọn bàn bà mán cầu bàn đây. Khnhóm mình prom tê mai, khnhóm mình đã skor khnhi phong, vì vô kì dô khnhóm thở lũ kết chăng mạnh, con srei miên tầm môi nâng phong. Mình đã skor nâng hái, bàn chả ai tạ tồn khnhi nâng ná. Còn anh khuyên tí, cử xa dừng rõ thằng ấy cổ lũng bạc bần nà, rột tàn cò cho rõ chân năng khám mìn. Mãi chẳng ở cốn bàn khắp bùa múc khắp bùa mọt, miền bài hộp, miền lùi trái sẽ nốc sọc xrùl. Prông tờ nà cốn, mãi mình chẳng ở anh về tình yêu đôi sập thằng ấy nỉ tí. Chà mai, ai ta mai sẽ bài chân, khá nhóm dôi prông cổ bạp giang. Là ổn ná, đại côn sắp tạm mái. Tớ, chẳng cháu ví lang lan tớ, bọn chun tớ lên phía bọn. Hai trăm tớ lùm hai ả rõm nửa tam đoàn tớ lê, đồng bây ở dương pin nét bàn chất sạch cho mùi khía canh tạc lăng. Nơi phía ní vùng. Chôn má cháu ví, công khai ấy, chắc tốt thả tiên ní chế phía rồi bỏ niên tớ cho. Ngươi nửa tiên ní xanh hay ná, chăm khá nhóm tớ dột tớ ở niên. Một phía ní vùng. Ôi, nhóm rồi đầy rồi chừng nà lục sợi, đạp xa mà bật ta hơi, hay lục sợi tinh nó tinh ở nhóm dùi văn xâm pin xâm bông lần viết luôn, đạp xa mà đón bỏ mô tinh to ta ở bịp xa hai mơ tơ. Nè, chị bảo là bị bệnh nắng, còn thì dùi văn bản nắng xa rồi ưu mà lẽ, bảo ở dương chi chỉ vài ánh canh chùm nô vinh mềm tí, bảo kế hạt bán lực đồng đáy căng cả lô, ai ní xong xay tới lại một tiệt đắng. Lục sợi, chắc ta tha ở khnhóm chăng ấy, khnhóm bảo bình lạc cả nạn ná, rồi bỏ original, ọt copy tê, rồi bỏ bật bật, còn đã bài mình sao bàn miệt riêng sắp bớt một tích. Chông, mạch bàn miệt sắp bài chương mà lục sợi đọt tục nâng một tê hành chăng. Nên mến chưa rồi bỏ lục sợi phong năng, lục bảo nôm này nà một tê tiệt đắng, bảo mến chắc bà chỉ chọp hơi. Ai play? Bằng vông, bằng anh nôm này nà mau nâng. Nhưng sợi này chỉ nè, bạn chỉ hiện nơi chỉ mùi bà đầy dương tại bì nè anh chẳng. Sợi lụi lẹ bong mẹn tí. Dì, bà bôn mình nơi nơi bà tế hiện lụi nòm sợi màu phong. Ừ, bà bôn màu bạn, thuở mạch tên chẳng. Bà prap ca bất thả niên chỉ sợi chứ bà chỉ sẵn lặng khan. Mên thì dọc rụi khuôn mà kìa sẵn hơi. Ở tế ôn, bòm đã xoay mà nè nè tế. Bòn khơi niên cho cô tam pháy của nòm mà xâm rạc nè bà tế dương sân. Đòi bê niên đăng khuôn láng. Đành ai tập tiếng công tử, nâng côi lệp khai chai chong bong, thaym tình cháu thả bóng bổng biên riêng cai niêng, trời tự tôl khó trời lơ niêng tiết, chứa bong ná, bong ọt đá sqo niêng tế. Niêng xe chẳng ráy, chẳng bàn bà đây khăn ná tớ ấy, bàn chế pra lợi bạch đẹp bà đây kế. Niêng ánh lên chẳng lo mà nụ hai, dương mình men xe rì bà bồn đám, ai xe rì bà đây làng trang chứa mùi tế. Thầy ní anh nặng đạn niêng ánh ở đằng đây mà đón, cùng ai chết tự tẹ mà đăng ra bọc kê dàng ní. Tha hai, bà bốn nì vũng, stu tư chạp cho vì tế cầm phliên phliên phliên. Thơ ai niếng, rơ khluôn mình ruột. Ôi, không phải khám. Ôi, chọc tế. Sẽ đập khám được dễ sân. Bà đây nè nàng tế, đang chân nẹ mà tệ tôn khám môn. Khám ọt đăng ấy tế. Ôi, ôi. Chẳng bà nạ tư ấy, à rập bó mình mà chả nắng. Mục mọt xa ạt bát, tay mình cuốn ná, ọt mình sẽ mà tập hiếp đài nhai bà đây kê sá. Mình chạy khám ạc kì. Khuôn chỉ sợi mình chạy ra xa cái tình chú, khỏi chứ mua chỉ sợi dọc vào đây kì. Bạn hãy ôn, chọc tớ, niềng đăng khâu hay. Bạn nhà hàm mến chết ở đó sợi đòi hăng xa thế ná. Niềng còn bạn thua ấy khó thông ngôn thông ngô đây. Công tớ xong đây thông ngôn thông ngô đạn niềng ấy.
ai thả niên sẽ tệ một cục đá rổ vơ rổ vê tam phá ước bóng chết ở nôm màu. Bạn, dưỡng bà đai điện anh bà nâng sân chó. Bảo miễn lực ráo thông ngôn chừng này mình khán. Chạp chanh ở phát bị bà dương phìm tế. Muốn nâng dưỡng trò mặt bàn chừng này. Ai bà thọc tìm, ai này thọc tìm nè. Mình cô nà dưỡng lông khuôn chứa bị anh tế. Ai bà chừng ráy. Tế cho vì. Cho vì. Một con anh từ trần ấy bạn chỉ chọn pin từ một chân con. Mà nó khiêu là ốc pin từ một tầm đòn hơi. Ôi cho à bảo mà nè nó mới cầm chôn con mà vinh. Cầm bạp ná, thả à môi nâng về quay con anh. Bảo mến bạp bốc mau, bốc nâng tư bà đau vía. Thả làm thông mà lấy, hiền bạc con xây từ môi cốt rồi bọc bốc phóng ấy. Vâng, mày. Tam bật tay, bảo rõ mà nè nó, kê mến bạp bốn rồi ta hay. Kê nôm khi nhóm tập tạc kì. Tại bà bồn màu tôn, có bà thà mà đã xóa khăn này. Thà khá nhóm chia sẻ lụt lẹ. Tại bà bồn kì, chạp khá nhóm vay tay mà đòn. Khá mến sạp hạt phò là vay xa. Bụt thô, con mà đáy. Mà đáy khổ hơi. Đáy lực con áo tự kì. Bố ta khơi kì chì nẹ mến. Chẳng ai con tự ruột nơi bàn sọc xrùl. Tại ní vì khô sần lạ bị ca kết ở rõ bỏ mai. Mai xung tố nạ côn. Khơi tế mai vì anh. Nhông bạp hơi tha cầm ai côn từ kia. À lên chẳng ạ. Ní xâm nàng hơi nơi mình toàn riêng ca. Mình chẳng tế rương chú bác chỉ thông chương ní cho mình khan. Mình nốt mình đa xoá lạc ní bị môn máu. Mình toàn sơ bỏ vọt kia ở chú bác. Hà lãng lơ côn ai. Trong cáo tự phânê chẳng ạ. Mùi chất nắm cần lòng phật đấng. Chào bí. Cháy lời kế, dốc một thơ chỉ tuân rọc xí, bác tộp lụ bài tốt mũi, miễn mà nụ trồn mốc chi hồ hài. Nơi tốt cho vì. Dòng mạch đá, hạt tế chăm phục chui, lụ vô lo chọp đai tăng tập bị bực mà đòi thơ mơ này ta hái một toàn bàn xâm ra. Phía trồn màu cọ có nhớ rốt ta tộc một quầy khuyên. Bởi bài bài này là hốt mình dù thế, cửa xa dân nâng bàn thù thiê chừng này căn đặc lăng, lên lũng bạ tiệt hai con. Ơi, cất tờ mùi chân nằm lươn đo là hơi. Trâm mùi bà bệnh này xa, bệnh vỉ lý có cần lòng phốt tờ bán. Tâm rõm tay mặt đo là thế ngày nì, bộ dương chân lòng cắt bằng tịch đi. Bệnh mềm hơi, chi bì xách cứ con xảy dương chai rừng mõm ai chân lòng cắt bì ở đất tờ cao bàn. Ôi tờ khom prắng, dương nâng bàn thông tăng chương nì. Mềm hơi bưng, khi nhóm nâng khom rộng xì rộng đọc bà đại dương chay kê mau. Sao tay mặc hai tiết bằng ở hai. Bằng tọp máu bùng rịch hàng ở căn tật thông. Bộ dương nâng rô nâng bàn sọc sưu màn khan. Khi nâng thơ bà tết là mò mùi. Hai tình mà hộp chăng anh ai bộc mai bì xa rõ thay. Mình ai khóa khát tê. Côn bộc bà kè nà. Khom rôk xí tăng bị bạc đầy tử tế rồi hốt. Sao bàn bà nánh chặt tục thạc rõn bà hơi. Khom prăng bằng tò tiết nà côn. Bộ chì vật dương nâng quên chăng ai tiết nà. Mình đang thả bêl kháng mũng để chuộp ở vầy tiệt tế. Tại xâm khánh, bà chạy bắn dưỡng khom prăng. Trọp để bàn máu đòi cầm lăng nhớ chiêm dưỡng vì miên đầm lấy chỉ chiêng trong bàn trọp nẹ đỏ tế đã chưa cầm lăng nhớ chiêm kì. Chạy bông, rừng cạt lăng lực môn chặt tục tha chị bắt bì sao. Chị mê riêng khăn ông chị vật đã trời trong trang. Hai cầm ai cạt lăng mà đong tin. Chị vật nẹ nàng cầm miên cầm hậu đầy. Tại dưỡng chạy dọc vì mặt vừa chìa mê riêng đâm bây áp hi vọt khuôn. Đâm lấy ọp rùm. Các bà thân à chẳng bàn rồi bọt rộp nét đó tí. Mình bán chui ai nét rít châm ràn lại. Khmien ở vấy đã bán một đòi khmien cá lẹ bóng nụ tì. Lịch bì sao? Bán lịch mùi phong nâng, khom ốt đài. Lịch bì cả ba lịch mùi, mình ấy mà lỡ tới bóng bó. Cách ta bị bóng tế, chất đọc ngay bà lòng hai. Tại ba chỉ mình sáng sàng chăng. Bắt mọt trọng giấy tế. Được rụt bẹt. Mình có thuần chăng. Bà ôn khá nhóm, nên mà sạp tế, mên tế. Bà ôn lúc nên phát đằng hàm khá nông bê này hai. Vụ dương sông tổ phong. Nên rồi bố thuần thằng ngô. Ai trọng bàn mà đọc ngay ní. Chắc tộc thả bôn xâm nàng nên mình ọ. Tại bê ní, cứ nên tới phát hai. Nên không xa đã mình nạn lựa rồi bỏ khóc khóc ní, bì muối từ muối. Không may xa rây vây đọc cho nàm mà nè, chỉ không may cầm bình. Prong tăng chỉ nạn xông tiến nạc nông xa. Nên khá liến, xong ở vây kê hốc mạnh bán. Bạn trâm tay xâm lăng nông chùm nấy, đai kê đã lựa. Bạn tay không may lập tập hiệp nâng tính hốc lại. Mai
មើលនាងចំម៉ែនាងសម្លឹងមើលនំជើងរហូតឲ្យនាងហូបនំជើងមួយទៅណាម៉ែអាណិតនាងណាតើអាណិតស្អីទេនេះនំសម្រាប់យើងលក់មិនមែនសម្រាប់ឲ្យអ្នកសុំទានដូចជាវាទេកុំទៅរវល់អីចង់វាដាច់ពោះស្លាប់ក៏មិនមែនជារឿងយើងដែរតែខ្ញុំអាណិតនាងណាយើងប្រាប់ហើយថាកុំទៅអាណិតវានោះអីមកវាមានលុយមកទិញចាំយើងលក់ឲ្យវាកូនឯងខ្វល់ខ្វាយតែរឿងខ្លួនឯងបានហើយរឿងអ្នកដតីកុំទៅចេះដឹងខណៈនោះផងដែរក៏មានអ្នកដើរចូលមកតូបមីងឈៀងមីងខ្ញុំទិញនំនេះមួយប្រអប់អឺអឺចាំមីងដាក់ឲ្យក្មួយឯងហើយឆ្នាំក្រោយត្រូវតែរៀននៅទីក្រុងហើយមែនទេក្មួយបាទឆ្នាំក្រោយខ្ញុំទៅហើយព្រោះខ្ញុំរៀនទី12ចិត្តចប់ដូចគ្នានេះលុយសម្រាប់ថ្លៃនំមីងអឺមីងអរគុណហើយក្មួយហូបឲ្យឆ្ងាញ់ណានីក្រេតក៏បានដើរមករកក្មេងស្រីសំទានម្នាក់នោះព្រមទាំងហុចនំឲ្យយកទៅហូបចុះខ្ញុំឃើញនាងសម្លឹងនំនេះយូរហើយដែរហូបឲ្យឆ្អែតទៅណាហេតុអីក៏បងប្រុសចំណាយលុយទិញនំនេះមកឲ្យខ្ញុំដែរមកពីខ្ញុំឃើញនាងឃ្លានទើបទិញឲ្យហូបណាទទួលយកទៅហើយមិនបាច់នឹកគុណខ្ញុំទេខ្ញុំអរគុណហើយអញ្ចឹងដែលបងប្រុសបានឲ្យនំមកខ្ញុំហូបចំអែតក្រពះខ្ញុំនឹងចងចាំបងទុកហើយពេលធំឡើងខ្ញុំនឹងសងគុណបងឯងវិញសងគុណរបៀបមិនដែរឬក៏សងគុណដោយរៀបការធ្វើជាប្រពន្ធខ្ញុំពេលដែលនាងពេញវ័យខ្ញុំនឹងសងគុណបងវិញចាក់ជាមិនខានទេសង្ឃឹមថាបងនឹងចងចាំក្មេងស្រីអ្នកសុំទានម្នាក់នេះជារៀងរហូតខ្ញុំត្រូវរៀនច្រើនណាស់គ្មានពេលចងចាំនាងទេខ្ញុំទៅសិនហើយនិយាយរួចនីក្រេតក៏បានដើរចេញទៅអរគុណបងប្រុសខ្ញុំនឹងមិនបំភ្លេចបងទេនីពេរូស៊ីលនាងខូរីដើរនៅក្នុងផ្សារក៏បានឃើញនំចំណីដែលគេហូបសល់នៅក្នុងចាននាងក៏យកមកហូបតែខណៈនោះម្ចាស់តូបក៏មកឃើញណែនាងក្មេងសុំទៀតនាងឲ្យធ្វើស្អីខ្លួនឡើងក៏គ្រិចស្មោកគ្រោកហើយមកប៉ះប៉ះរបស់យើងលក់ដូរនេះមែនទេយើងខ្ពុំនឹងឲ្យខ្លងណាស់ចេញឲ្យឆ្ងាយពីកន្លែងលក់ដូរយើងទៅកុំឲ្យចង្រៃកន្លែងយើងមិញខ្ញុំហូបរបស់គេដែរសិនតាមិនបានហូបរបស់មិញលក់ទេកុំធ្វើបាបខ្ញុំអីណាមិញខូនច្បាស់នឹងភ្នែកប៉ុណ្ណឹងហើយនឹងឲ្យនៅតែបកកាយជាមួយយើងទៀតនឹងក្មេងនេះវ៉យយើងវាយនឹងឲ្យរឿងចោលម្ដងហើយកុំឲ្យដល់កាត់កន្លែងយើងទៀតមិញមិញខ្ញុំសុំទោសណាមិញមិញកុំវាយខ្ញុំអីខ្ញុំខ្លាចហើយមិញនាងខូរីត្រូវម្ចាស់តូបវីដំធ្វើបាបទុសាច់ទំរំតែឈប់វីដំនាងខ្ញុំឈឺហេតុអីក៏ធ្វើបាបខ្ញុំគ្រាន់តែខ្ញុំហូបរបស់សត្វពីគេសោះនៅផ្ទះបាក់បែកកន្លែងដែលគេទុកចោលនាងខូរីមកដេកនៅទីកន្លែងនេះម៉ែពុកខ្ញុំជាអ្នកណាហេតុអីក៏ចិត្តប្រេបផ្សៃដាក់ខ្ញុំម្ល៉េះយកខ្ញុំមកបោះបង់ចោលឲ្យខ្ញុំវេទនាយ៉ាងនេះបាក់គ្មានទំនួលខុសត្រូវធ្វើឲ្យមានខ្ញុំធ្វើអីខណៈនោះផងដែរក៏មានមនុស្សពីរនាក់ដើរចូលមកអីយ៉ាថ្ងៃនេះជាប់ចហេងបាត់បែនបាទជួបដឹងមនុស្សស្រីណែក្មេងតូចនាងមកពីណាដែរពួកយើងគឺជាម្ចាស់នៅទីកន្លែងនេះណាចូលរួមសប្បាយជាមួយពួកយើងបន្តិចទៅអីអឺពិតមែនហើយចូលរួមសប្បាយជាមួយយើងមកធានាថានាងនឹងសប្បាយគ្មានថ្ងៃបំភ្លេចបានទេអ្នកទាំងពីរជាអ្នកណាខ្ញុំមិនចូលរួមជាមួយទេខ្ញុំក៏មិនដាច់ស្គាល់អ្នកទាំងពីរដែរខ្ញុំមិននៅកន្លែងនេះបន្តទៀតក៏បានដែរនាងគិតថាអាចចេញទៅវិញបានស្រួលស្រួលមែននាងចូលមកក្នុងរូងខ្លះហើយបើមិនឲ្យខ្លះហាយស៊ីជាចំណីទេវានឹងលែងមានឈ្មោះថាជារូងខ្លះទៀតហើយអឺអញ្ចឹងតោះចាត់ការនាងតែម្ដងទៅអញ្ចឹងអឺនៅទុកធ្វើស្អីទៀតអឺចាត់ការទៅកុំធ្វើបាបខ្ញុំអីខ្ញុំខ្លាចហើយចាញ់ពីខ្ញុំទាំងពីរអ្នកភ្លាមទៅនាងគិតថាពួកយើងភ្លើមែនដែលលែងឲ្យនាងត្រឡប់ទៅវិញងាយងាយនោះនាងក្មេងល្ងង់អអុយនាងខូរីថាក់ពីអ្នកនោះម្នាក់មួយជើងរួចក៏ប្រញាប់រត់ចេញតែចៃដន្យក៏រត់មកដួលនឹងម៉ូតូដែលកំពុងតែជិះតាមផ្លូវអអនាងនាងមិនហើយអូស្លាប់បាត់ទៅហើយលោកអើយជាក្មេងនៅក្នុងផ្សារនេះទេហើយមិនបានជាមករត់ចូលម៉ូតូខ្ញុំទៅកើតអញ្ចឹងវិញ
នីក្រេតក៏បាននាំនាងទៅជាមួយខ្លួនតែម្ដងផ្ទះនីក្រេតវាមិនខ្មិចបានជាជិះម៉ូតូទៅបុកកូនស្រីគេអញ្ចឹងចុះបំម៉ែឪគេរករឿងគិតមិនខ្មិចឲ្យថែមទាំងយកកូនគេមកផ្ទះទៀតកូនឯងមិនខ្លាចទេអីខ្ញុំមិនដឹងថានាំនាងទៅណាទេពុកបានជាយកមកផ្ទះយើងនេះទៅនាងស្រាប់តែរត់ចូលម៉ូតូខ្ញុំពេលដែលខ្ញុំកំពុងតែជិះនេះខ្ញុំចាប់ប្រាំងមិនទាន់ទេពុកបើរត់ចូលមកគ្មានឲ្យដំណឹងសោះអញ្ចឹងអាកូននេះវ័យហើយដឹងអត់ថាម៉ែឪគេជាអ្នកណាស្រួលបានទៅប្រាប់គេណាឲ្យគេមកយកក្មេងនេះទៅផ្ទះគេវិញនឹងគឺរត់តែមិនស្គាល់ហើយពុកនាងដូចជាអ្នកដែលនៅសុំទានក្នុងផ្សារយើងនេះបើតាមមើលនាងគ្មានឪពុកម្ដាយទេហើយបើមានឪពុកម្ដាយមិនបដ ாய் ឲ្យកូនអាយុប៉ុណ្ណឹងមកសុំទានក្នុងផ្សារគ្មានបាយគ្មានទឹកហូបអញ្ចឹងទេពុកបើអញ្ចឹងចាំនាងដឹងខ្លួនចាំសួរនាំគេទៅបាទពុកមួយសន្ទុះក្រោយមកនាងខូរីក៏បានដឹងខ្លួនតែម្ដងក្មួយស្រីក្មួយស្រីឯងយ៉ាងម៉េចហើយក្មួយខ្ញុំខ្លាចហើយកុំធ្វើបាបខ្ញុំអីខ្ញុំនឹងចេញទៅទីនេះឥឡូវនេះពូកុំវាយធ្វើបាបខ្ញុំអីពូមិនធ្វើបាបឯងទេពូគ្រាន់តែចង់ដឹងថាឪពុកម្ដាយឯងជាអ្នកណាហើយផ្ទះឯងនៅឯណាពូនឹងបានជូនទៅផ្ទះវិញក្មួយឯងរត់ចូលម៉ូតូកូនពូមានចាំបានអត់ខ្ញុំចាំបានហើយខ្ញុំគ្មានផ្ទះសំបានទេហើយក៏គ្មានឪពុកម្ដាយដែរខ្ញុំជាក្មេងកំព្រាខ្ញុំដាស់សំទានគេក្នុងផ្សារតែក៏ត្រូវគេវាយធ្វើបាបរហូតខ្ញុំគ្មានជម្រើសទេដែលត្រូវធ្វើបែបនេះខ្ញុំក៏ចង់ដូចក្មេងដតៃដែរទទួលបានការសិក្សាអប់រំខ្ញុំក៏ចង់មានគ្រួសារដ៏កក់ក្ដៅមួយដែរមិនអីទេអញ្ចឹងបើក្មួយគ្មានគ្រួសារគ្មានសាច់ញាតិស្នាក់នៅជាមួយពូក៏បានដែរព្រោះពូមានតែពីរអ្នកកូនពូនេះទេពូនឹងផ្ដល់ឱកាសឲ្យក្មួយបានសិក្សារៀនសូត្រដូចជាក្មេងដតៃទៀតដែរចំណេះវិជ្ជាគឺសំខាន់ខ្លាំងណាស់សម្រាប់មនុស្សយើងជាពិសេសគឺក្មេងស្រីនេះតែម្ដងមានចំណេះមានការគិតគូរខ្ពស់និងគ្មានអ្នកណាមកនិយាយថាស្ត្រីមិនអាចធ្វើការងារធំបានដូចបុរសបងវើចង្ក្រានមិនជុំបើយើងប្រឹងសិក្សាហើយក្លាយជាធនធានមនុស្សជាបុគ្គលដែលជោគជ័យគ្មានអ្នកណាហ៊ានមកថាដូច្នេះបានទៀតទេទាំងបុរសនិងនារីសុទ្ធតែអាចធ្វើការងារធំធំបានទាំងអស់គឺអាស្រ័យលើចំណេះសមត្ថភាពនិងក្រមសីលធម៌ដូចគ្នាខ្ញុំអរគុណណាស់ពូខ្ញុំគ្មានអ្វីក្រៅពីសំពះអរគុណលោកពូនោះទេដែលមេត្តាដល់ក្មេងសុំទានម្នាក់នេះចាប់ពីថ្ងៃនេះទៅក្មួយមិនមែនជាក្មេងសុំទានទៀតទេក្មួយក៏ជាមនុស្សនៅក្នុងគ្រួសាររបស់ពូដែរចាំទុកណាចាប់ពូនាពេលព្រឹកឡើងនាងខូរីក៏ត្រូវបានស្លៀកពាក់ជាសិស្សសាលាដោយពូលៀមនិងនំនាងទៅចោះឈ្មោះចូលរៀនពុកគិតចង់យកនាងមកចិញ្ចឹមម្នាក់ទៀតមែនទេពុកអឺពុកចង់ចិញ្ចឹមក្មេងម្នាក់នេះយកមកធ្វើជាកូនរបស់ពុកម្នាក់ដែរពុកឃើញនាងហើយអាណិតស្រឡាញ់នាងតែម្ដងចាប់ពីថ្ងៃនេះទៅនាងនឹងក្លាយជាប្អូនរបស់កូនហើយពេលទៅរៀននាំប្អូនទៅផងហើយថ្ងៃនេះពុកនឹងនាំនាងទៅចុះឈ្មោះចូលរៀនក្នុងសាលាជាមួយកូនឯងដែរអញ្ចឹងក៏អញ្ចឹងទៅពុករអ៊ូថាចង់បានកូនស្រីចង់យកប្រពន្ធមួយទៀតឥឡូវមិនបាច់យកទេមានកូនស្រីមួយទៀតហើយអើពុកលែងចង់យកហើយហើយចោះឈ្មោះអីចង់រៀនថ្នាក់ទីប្រមាណដែរខ្ញុំឈ្មោះខូរីខ្ញុំចង់ចូលរៀនថ្នាក់ទី4មិនចង់ចូលរៀនថ្នាក់ទី1ទេព្រោះខ្ញុំឧស្សាហ៍ទៅលួចមើលគេរៀននៅសាលាខ្ញុំចេះអានចេះសរសេរអីខ្លះខ្លះដែរហើយអូខេចង់រៀនថ្នាក់ទីប្រមាណក៏តាមចិត្តឲ្យតែចេះប្រកាសដូចមាត់មែនតែមិនចេះដូចមាត់នឹងត្រូវរំពាត់ហើយអាកូននេះមើលនិយាយជាមួយប្អូនចោះឈប់និយាយតោះទៅសាលាពុកនាំប្អូនឯងទៅចុះឈ្មោះចូលរៀនដែរណានិយាយចប់ពួកគេក៏បានចាក់ចេញពីផ្ទះតែម្ដងនៅមុខផ្ទះបងក្រេតបងឯងជួយបញ្យលមេរៀនដល់ខ្ញុំផងបានទេខ្ញុំមិនសូវជាយល់មេរៀនដែលគ្រូដាក់ឲ្យធ្វើនេះទេក្រែងអូថាចេះហើយអីមិនឥឡូវមកពឹងខ្ញុំអញ្ចឹងមេរៀនខ្លះក៏ចេះហើយខ្លះទៀតក៏មិនសូវយល់ទេតែគ្រាន់តែពឹងបន្តិចបន្តួចសោះកុំកំណាញ់ពេកអីខ្ញុំមិនបានកំណាញ់ទេតែធុញនាងស៊ូរហូតរកតែធ្វើការងារផ្ទាល់ខ្លួនអីមិនបានសោះបើចុះខ្ញុំតែបន្តិចទេណាបងចាំធ្វើការងារបងឯងវិញចុះកុំតែតំណែងមិនរៀនបងឯងជិះម៉ូតូទៅក្រៅបានហើយចេះដឹងសម្បើម្ល៉េះនៅក្មេងប៉ុនអាចចំោះសោះសំដីក៏បានជាងមុនទៀតតិចថាអត់មិនបានខ្ញុំសុំទោសក៏បានដែរអញ្ចឹងបងជួយបញ្យលមេរៀនដល់ខ្ញុំផង
បើមិនចឹងទេខ្ញុំនឹងទៅទូលប៉ាត់ពុកថាបងប្រុសមិនបានធ្វើជាគំរូល្អដល់ប្អូននោះទេដឹងហើយដឹងហើយកុំប៉ិនខាងទូពិតឪពេកនាងល្អិតនាងពេជ្រជប់ឡើងនីក្រេតក៏បានមកផ្សារទិញម្ហូបខណៈនោះក៏បានជួបមិត្តភ័ក្តិរបស់គេអេអាក្រេតឯងមករកអីនៅហ្នឹងអោះខ្ញុំមករកទិញម្ហូបហើយឯងបាត់តាណាបានជាមិនឃើញទៅរៀនឆ្នាំនេះយើងប្រឡងផងណាហេតុអីក៏កិច្ចដូច្នេះអេរៀនធ្វើអីច្រើតពេកយើងហត់នឹងការរៀននេះខ្លាំងណាស់យើងចង់មានពេលវេលាដើរលេងឲ្យជ្រះស្រឡះម្ដងរឿងដើរលេងនេះមិនខ្វះទេតែរឿងរៀនបើយើងមិនដែតបណ្ដោយវានឹងធ្វើឲ្យយើងស្ដាយវាតាន់ខ្លួននៅក្មេងប្រឹងរៀនទៅលុះពេលរៀនចប់នឹងមានការងារល្អល្អធ្វើហើយក៏មិនខ្វះអ្នកដែលគេចង់បានយើងទៅរួមការងារជាមួយព្រោះយើងមានទាំងចំណេះនិងសមត្ថភាពអេរៀនយូរហើយធុញថប់ធុញគ្រូដែលដាក់តើកិច្ចការផ្ទះឲ្យធ្វើរហូតយើងចង់ដើរលេងសិនចាំបាត់ធុញយើងនឹងត្រឡប់ទៅរៀនវិញហើយយ៉ាងណាក៏គ្រូសាស្ត្រយើងជាអ្នកមានដែរទោះបីជាយើងប្រឡងមិនជាប់ក៏យើងអាចរៀនបន្តទៀតបានដែរទោះបីជាគ្រូសាស្ត្រមានតែក៏មិនប្រកាសថារឿងខ្លះអាចយកលុយទៅទិញបានដែរឯងចាំទុកបើយើងមានទាំងចំណេះនិងសមត្ថភាពទោះបីយើងក្រក៏គេទទួលយកយើងឲ្យធ្វើការកន្លែងល្អៗបានដែរអើយយើងមិនដឹងទេចាំពេលណាយើងទៅរៀនវិញឯងនឹងឃើញមុខយើងហើយគ្នាទៅសិនហើយណាសំឡាញ់នីវូនក៏បានដើរចាក់ចេញទៅនិយាយណែនាំឲ្យទៅរៀនវិញសោះក៏ខុសដែរវៃគ្រូសាមានឲ្យមិនខ្វះខាតផងបែរជាមិនចង់រៀនអ្នកខ្លះចង់រៀនណាស់តែគ្មានសមត្ថភាពបានចូលរៀនផងនាងពេជ្រជប់ឡើងនាងខូរីក៏ដើរចូលមកក្នុងបន្ទប់នីក្រេតដែលគេកំពុងតែរៀនស្អីទេហើយមួយថ្ងៃមួយថ្ងៃគិតតែហៅអញ្ចឹងតែម្ដងបងក្រេតជួយបញ្ចុលលំបាកនិងជួយបញ្ចុលពីរបៀបតែសក្តីបន្តិចមកណាបងខ្ញុំចង់ដាក់ពាក្យប្រឡងតែសក្តីនិងគណិតវិទ្យាដាក់ពាក្យប្រឡងម្ដងដល់ទៅពីមុខវិជ្ជាយកតែមួយបានហើយកុំសរវាម្ដងពីរប្រយ័ត្នច្រឡំប្រធានតែសក្តីនិងប្រធានលំហាត់គណិតវិជ្ជាទៅតែខ្ញុំស្រឡាញ់ទាំងពីរឲ្យរើសតែមួយទេអញ្ចឹងយកតែសក្តីក៏បានដែរបងជួយណែនាំផងអញ្ចឹងបើតាំងចិត្តធ្វើជាសិស្សរបស់ខ្ញុំត្រូវតែប្រឡងឲ្យជាប់បើមិនជាប់ទេលែងបរៀនហើយចាបងប្រុសនិយាយរួចនីក្រេតក៏បានបង្ហាត់បង្រៀននាងខូរីតែម្ដងនាថ្ងៃបន្តបន្តសិស្សចេញពីសាលារៀនតែនាងខូរីឈរចាំនីក្រេតនៅមុខសាលាដើម្បីត្រឡប់ទៅផ្ទះវិញជាមួយគ្នាបងក្រេតយល់ម្ល៉េះថ្ងៃនេះក៏រវល់រៀនបន្ថែមមែនទេខណៈនោះផងដែរក៏នីក្រេតក៏បានដើរមកជាមួយនឹងនារីម្នាក់ដែលរៀនថ្នាក់ជាមួយគ្នាបងក្រេតមិនក៏យល់ម្ល៉េះខ្ញុំឈរចាំចុកជើងអស់ហើយមិនក៏មិនទៅផ្ទះមុននៅចាំខ្ញុំធ្វើអីខ្ញុំរវល់កត់មេរៀនហើយចុះបងស្រីម្នាក់នេះជាអ្នកណាគេដែរបងជាសង្សារបងក្រេតនិងជាអនាគតបងថ្លៃរបស់ឯងនឹងហើយស្កល់បងឲ្យហើយទៅណាស្រួលថ្ងៃក្រោយដើរជួបនឹងបានរាក់ទាក់គ្នាផងខ្ញុំទៅផ្ទះមុនហើយអញ្ចឹងបងនៅជាមួយសង្សារបងចុះមិនបាច់ទៅវិញជាមួយគ្នាទេចាំខ្ញុំប្រាប់ពុកអើយងងក់ស្អីអញ្ចឹងទេពួកយើងទៅផ្ទះវិញជាមួយគ្នាអន្តើចំណែកឯរឿនគេជិះម៉ូតូគេមកអាចទៅវិញដល់ខ្លួនឯងបានមិនដូចអ្នកខ្លះទេនិងរឿនក៏បានចាក់ចេញទៅតោះទៅផ្ទះខ្ញុំយកម៉ូតូសិនឯងនេះនៅក្មេងទេតែប៉ិនងងក់សម្បើមណាស់គេក្មេងនឹងអត់ចិត្តមែនបានជាថាឲ្យអញ្ចឹងចរិតបងឯងអាក្រក់ណាស់មើលគេនិយាយចុះក្មេងម្នាក់នេះតោះទៅផ្ទះនៅនិយាយច្រើនសំតប៉ែដល់ហើយកូនអើខ្ញុំនេះមួយខែក្រោយមកនាងខូរីក៏បានប្រឡងតែសេចក្តីទទួលបានលេខ2ក៏ជប់មកបង្អួតឪពុកនិងបងប្រុសម៉េចខ្ញុំប្រឡងបានលេខ2ណាពុកកូនបានលេខ2ទៀតផងណាកូនស្រីពុកពូកែដល់ហើយកូនប្រឹងរៀនឲ្យឆ្លាតនិងបានធ្វើការងារធំដូចគេណាចាប់ពុកលេខ2សោះបានលេខ1ផងនឹងខំអួតដែរលេខ2ក៏បានលេខ1មានអីមិនល្អទៅបងប្រុសគិតតែពីបងតែចិត្តដល់ថ្ងៃប្រឡងហើយតែបែរជាមានសង្សារអញ្ចឹងបិទមាត់ឈប់និយាយទៅមានសង្សារផងមែនទេកូនប្រុសឯងដឹងឬអត់ថាវាមិនសមទេអាយុទៅតែ16ឆ្នាំមានសង្សារគឺនៅក្មេងណាស់កុំតាន់មានអីចាំរៀនចប់មានការងារធ្វើចាំយកចុះតែនេះវ័យឯងនៅរៀននៅឡើយទេពុកមិនអនុញ្ញាត
ហើយឯងក៏នៅក្មេងខ្ចីទៀតមិនទាន់គ្រប់អាយុទេបែកគ្នាទៅពុកបញ្ជាត្រូវប្រឹងរៀនសូត្រឡើងកូនពុកគ្មានអ្វីចែកឲ្យទេគឺមានតែការឲ្យរៀនសូត្រប៉ុណ្ណោះទោះមួយខែមួយខែចំណាយអស់ប៉ុន្មានក៏ពុកមិនថាដែរតែយកការសិក្សាជាមុនរឿងស្នេហាតាមក្រោយយល់ទេបាទខ្ញុំយល់ហើយខ្ញុំនឹងសូមបែកគេពេលទៅរៀនស្អែកនេះពុកនេះពេលជប់ឡើងនីក្រេតក៏បានដើរចូលមកក្នុងបន្ទប់ប្អូនចិញ្ចឹមបង្ក្រេតមករកខ្ញុំមានការអីមែនទេនាងពូកែណាស់ខាងទូពិតពុកខ្ញុំសង្សារខ្ញុំកំពុងពេញស្រឡាញ់តែនាងបែរជាធ្វើឲ្យយើងបែកគ្នានាងគឺជាដើមហេតុខ្ញុំនឹងស្អប់នាងពេញមួយជីវិតខ្ញុំមិនបានមានចេតនាអញ្ចឹងទេខ្ញុំសុំទោសផងបងវិហូពេលអស់ហើយខ្ញុំនឹងស្អប់នាងនិយាយចប់នីក្រេតក៏បានដើរចេញទៅហេតុអីក៏ស្អប់ខ្ញុំបែបនេះពីមួយរយៈទៅមួយរយៈពេលវេលាក៏កាន់តែដើរលឿនក៏ដល់ថ្ងៃដែលនីក្រេតប្រឡងបញ្ចប់ថ្នាក់ទី12ដូចគ្នាឪពុកនិងប្អូនក៏បានជូនគេមកមណ្ឌលប្រឡងស៊ូស៊ូណាកូនប្រុសពុកនិងប្អូនរងចាំកូនពេលចេញពីប្រឡងវិញជូនពរឲ្យបងប្រុសធ្វើបានល្អជានិច្ចចឹងខ្ញុំទៅសិនហើយពុកនីក្រេតក៏បានដើរចូលទៅខាងក្នុងតែម្ដងតោះកូនយើងទៅផ្ទះចាំចិត្តដល់ម៉ោងបងខ្លួនឯងចេញពីប្រឡងចាំយើងមកវិញណាចាប់ពុកបន្ទាប់ពីប្រឡងចប់សពគ្រប់ទន្ទឹងថ្ងៃចេញលទ្ធផលយ៉ាងអន្តេសាតែម្ដងនៅតូបលក់បបរបងក្រេតកំភៃពេកអីថ្ងៃស្អែកលទ្ធផលចេញហើយបងឯងតែអន្តេងខ្លាំងម្ល៉េះទោះបីជាយើងបែកគ្នាមិនក៏ដោយក៏យើងនៅតែជាមិត្តភក្តិនឹងគ្នាហើយបើបងនៅតែមានចិត្តស្រឡាញ់ខ្ញុំពេលយើងរៀនសកលយើងអាចត្រឡប់មកតាក់ទងគ្នាម្ដងទៀតបានបងអរគុណហើយដែលរឿននៅតែជឿជាក់និងផ្ដល់ឱកាសឲ្យបងបែបនេះតែបងចាំតើតែបងមានសមត្ថភាពមានការងារល្អធ្វើសិនចាំបងត្រឡប់មករករឿនម្ដងទៀតខ្ញុំរងចាំបងឯងជានិច្ចឲ្យតែបងឯងមិនបំភ្លេចខ្ញុំនៅទីបំផុតលទ្ធផលក៏បានចេញនីក្រេតចប់ក្នុងការប្រឡងនេះដោយទទួលបាននិទ្ទេសល្អជូនឪពុកផ្ទះនីក្រេតកូនប្រុសពុកពិតជាពូកែមែនពុកជូនពរឲ្យកូនជួបតែសំណាងល្អពេលដែលទៅរៀនបន្តនៅឯទីក្រុងណាកូនបាទអរគុណខ្លាំងណាស់ពុកអឺពុករកតូតអ្នកចិត្តខាងតិចសិនថាកូនពុកហ่ะប្រឡងទទួលបាននិទ្ទេសល្អខ្លាំងណាស់ពូលីមក៏បានចាក់ចេញពីផ្ទះតែម្ដងអបអរបងប្រុសដែលបងទទួលបាននិទ្ទេសល្អយ៉ាងនេះខ្ញុំសប្បាយអស់ជាងបងទៅទៀតខ្ញុំមិនត្រូវការពាក្យជូនពរឬអបអរពីនាងទេខ្ញុំចិត្តរៀននៅទីក្រុងហើយខ្ញុំក៏លែងបានឃើញមុខមនុស្សរំខានដូចជានាងទៀតដែរអាយតើបងសប្បាយចិត្តខ្ញុំមិនក៏បានដែរតែសូមបងកុំភ្លេចគ្រាដែលបងប្អូនជើងធ្លាប់ល្អនឹងគ្នាខ្ញុំមិនចង់និយាយច្រើនទៀតទេនីក្រេតក៏បានដើរចាក់ចេញទៅខណៈនោះក៏មានក្មេងប្រុសប្រហាក់ប្រហែលនាងខូរីក៏បានមករកនាងខូរីតើយើងទៅរៀនអង់គ្លេសដល់មកហើយណាអះតតតតអញ្ចឹងយ៉ាងទៅមួយសប្តាហ៍កន្លងផុតទៅជាថ្ងៃដែលនីក្រេតត្រូវឡើងទៅទីក្រុងសុវត្ថិភាពតាមផ្លូវណាកូនពុកប្រឹងរៀនបើខ្វះខាតលុយទេមកពុកចាំពុកផ្ញើទៅឲ្យណាបាទពុកបើអញ្ចឹងខ្ញុំឡើងឡានហើយបងក្រេតសំណាងល្អណាស់បងកុំបំភ្លេចខ្ញុំណាបងកូនគេមិនភ្លេចកូនទេកុំភ័យអីអឺឆាប់ឡើងឡានចុះកូនឡាននោះក៏បានចេញដំណើរទៅតែម្ដងបងក្រេតទៅហើយពុកគេទៅរៀនទេកុំនឹកអីពេលទំនេរបងកូនគេនឹងមកលេងពួកយើងហើយ9ឆ្នាំកន្លងផុតទៅឡានទំនើបបើកមកចតនៅមុខផ្ទះពូលៀមតែម្ដងនីក្រេតរៀនចប់មានការងារល្អធ្វើថ្ងៃនេះមកលេងស្រុកនំសង្សារមកជាមួយទៀតផងពុកខ្ញុំមកវិញហើយសុខសប្បាយទេពុកពុកសុខសប្បាយតើកូនបានកូនឯងមកលេងពុកសប្បាយចិត្តខ្លាំងណាស់នេះសង្សារកូនមែនទេជំរាបសួរពូខ្ញុំជាសង្សារគាត់អឺអឺល្អហើយតោះចូលទៅក្នុងផ្ទះសិនទៅចាំពុកហៅម្អូនឲ្យលើកទឹកតិចតិចមកឲ្យផឹកណានៅក្នុងផ្ទះអឺខូរីកូនលើកទឹកមកឲ្យបងប្រុសកូនឯងនិងសង្សារគេបន្តិចមកកូនចាចានេះមកហើយពុកអញ្ចឹងពិសាទឹកឲ្យតិចណាខ្ញុំទៅធ្វើម្ហូបទទួលបងទាំងពីរ
នៅជជែកគ្នាជាមួយបងបងសិនទៅកុំតន់អាទៅអីកូនឲ្យនាងទៅចុះបើនៅក៏ខ្ញុំមិនដឹងនិយាយអីជាមួយនាងដែរបងប្អូនបែកគ្នាយូរហើយមិនក៏ថាគ្មានរឿងនិយាយអញ្ចឹងកូននេះចាំខ្ញុំទៅជួយប្អូនស្រីបងធ្វើម្ហូបបងនឹងពុកជជែកគ្នាទៅរឿនកុំធ្វើអីអូនឯងជាភ្ញៀវឲ្យប្អូនបងគេធ្វើតែម្នាក់ឯងទៅបានហើយរឿនកុំរវល់អីនាំតែប្រឡាក់ដៃទេខ្ញុំមិនចង់នៅស្ងៀមស្ងៀមអញ្ចឹងទេបងកុំហាមខាត់ខ្ញុំអីតោះប្អូនថ្លៃពួកយើងទៅធ្វើជាមួយគ្នានិយាយរួចអ្នកទាំងពីរក៏បានចាក់ចេញទៅមិនកូនឯងនិយាយអញ្ចឹងប្អូនគ្នានឹករាល់ថ្ងៃតែកូនឯងធ្វើចរិតបែបនេះពេលមកជួបប្អូនអញ្ចឹងអីខ្ញុំលែងចូលចិត្តនាងហើយនាងធ្វើខ្លួនមិនគួរឲ្យស្រឡាញ់ទេពុកកូនខូរីចូលចិត្តនឹងស្រឡាញ់កូនឯងយកកូនឯងជាគំរូរហូតមកប្រឹងរៀនតតែចប់រហូតទទួលបានអាហារូបករណ៍ទៀតដឹងអត់កូនឯងកុំធ្វើអញ្ចឹងដាក់ប្អូនគ្នាស្រឡាញ់គោរពកូនឯងណាស់សប្តាហ៍ថ្ងៃនេះខ្ញុំមិនចង់និយាយអីពាក់ព័ន្ធនឹងនាងទៀតទេពុកខ្ញុំទៅសម្រាកសិនហើយអេមើលវាធ្វើចរិតចុះកាលពីក្មេងដូចស្រឡាញ់ប្អូនពេញកំឡោះស្ដោកបែរជាស្អប់ប្អូនអញ្ចឹងទៅកើតនាងពេលជប់បន្តិចនីក្រេតងុតទឹកនៅក្បែរពីងខណៈនោះនាងខូរីក៏បានដើរមកឃើញអេចាំមិនហ្នឹងបានជាមកមើលខ្ញុំងុតទឹកបែបនេះខ្ញុំដាស់កាត់តាមិនបានលួចមើលទេសុំតបផងណាបងបានចឹងខ្ញុំឡើងទៅផ្ទះវិញហើយនាងរត់ថ្ងៃនេះចាត់ទុកខ្ញុំជាអីឲ្យប្រកបទៅខូរីជាបងប្រុសរបស់ខ្ញុំខ្សែភ្នែកនាងសម្លឹងខ្ញុំមិនមែនត្រឹមតែបងប្អូនទេខ្ញុំដឹងបើមិនមែនជាបងប្អូនអញ្ចឹងបងថាជាអ្វីនាងដឹងក្នុងចិត្តខ្លួនឯងច្បាស់ហើយមិនបាច់ខ្ញុំបញ្ជាក់ទេតែខ្ញុំមានសង្សាររួចហើយកុំសម័យអីយើងទាំងពីរមិនអាចទៅរួចទេធ្វើជាបងប្អូនអញ្ចឹងបានហើយចាខ្ញុំចូលគ្រប់ម៉ាត់របស់បងស្មានតែបងបំភ្លេចខ្ញុំបាត់ទៅហើយបិះតែនឹងភ្លេចបើមិនបានមកស្រុកវិញខ្ញុំនឹងភ្លេចមុខនាងភ្លេចទាំងឈ្មោះរបស់នាងទៀតបងនៅតែស្អប់ខ្ញុំទៀតមែនទេរឿងនោះវាបានកន្លងផុតទៅ9ឆ្នាំហើយណាបងការចងចាំខ្ញុំល្អមិនងាយភ្លេចទេតែបើបំភ្លេចបានគឺបំភ្លេចតែនាងប៉ុណ្ណោះនីក្រេតក៏បានដើរចាក់ចេញទៅតែម្ដងនាថ្ងៃបន្ទាប់នាងខូរីនិងនាងរឿនកំពុងតែធ្វើនំជាមួយគ្នាខណៈនោះនីក្រេតក៏បានដើរចូលមកសង្សាររបស់បងពូកែដល់ហើយធ្វើការក៏ចេះការងារក្នុងផ្ទះក៏ពូកែទៀតសំណាងបងពិតមែនដែលបានអូនបងឯងចូលចិត្តខាងបញ្ចូលនឹងតែម្ដងនំទាំងអស់នេះគឺសុទ្ធតែប្អូនបងឯងជាអ្នកធ្វើតាខ្ញុំជួយបានបន្តិចបន្តួចទេទោះបន្តិចបន្តួចក៏ដោយក៏ពូកែដែរណាមើលខ្មាស់ប្អូនបងឯងផងកុំសម្ដីផ្អែមពេកខ្មាស់ធ្វើអីទេត្រឹមមនុស្សក្នុងផ្ទះសោះខ្ញុំសំចេញទៅខាងក្រៅពួកបងនៅបន្តតែពីអ្នកចាស់នាងខូរីក៏បានដើរចេញតែម្ដងហើយបងឯងឃើញអត់ប្អូនបងឯងខ្មាស់ជើងដើរចេញទៅបាត់ហើយកុំខ្វល់មើលមិនមែនជារឿងយើងទេនាងខូរីដើរមកមុខផ្ទះក៏បានជួបនឹងនីបនតែម្ដងខូរីទំនេរទេទៅហូបអីជាមួយគ្នាអីខ្ញុំមិនចង់ដើរចេញទៅក្រៅទេឯងបបួលមិត្តភក្តិផ្សេងទៅតែខ្ញុំទៅជាមួយឯងច្រើនជាងទៅជាមួយមិត្តភក្តិដទៃទៀតខ្ញុំគ្មានអារម្មណ៍នឹងដើរលេងទេសុំទៅផងណាបើអញ្ចឹងខ្ញុំទៅវិញហើយបើបបួលឯងមិនបានដើរផងអើទៅចុះនីបនចេញទៅផុតនីក្រេតក៏បានដើរចូលមកសម្បូរស្នេហ៍ពិតមែនប្អូនស្រីចិញ្ចឹមរបស់ខ្ញុំមានគេមករកដល់ផ្ទះតែម្ដងមិនសរសើរមិនបានមែនគេជាមិត្តភក្តិតាមកបបួលខ្ញុំទៅហូបអីមិនដូចបងឯងគិតទេគិតអីទៅខ្ញុំមិនដឹងទេនាងគួរតែរសាររឹកពេលផងខ្ញុំមិនចង់បដៅទេខ្ញុំមិនបានខោអីទេបដៅរកអីមាត់រឹងក្បាលរឹងមែនខ្ញុំជួបផ្ទះវិញហើយនាងចង់ទៅណាជាមួយណាក៏ស្រេចតែចិត្តនាងចុះនីក្រេតក៏បានដើរចូលទៅក្នុងផ្ទះតែម្ដងមនុស្សអីផ្លាស់ប្ដូរច្រើនម្ល៉េះកាន់តែចាស់កាន់តែគ្មានទឹកចិត្តបន្ទាប់ពីមកលេងឪពុកបានច្រើនថ្ងៃហើយនីក្រេតក៏ត្រឡប់ទៅក្រុងធ្វើការវិញសូមឲ្យជោគជ័យរត់មករកណាកូនប្រុសបាទអរគុណពុកបើអញ្ចឹងពួកខ្ញុំទៅហើយមិនក៏កូនស្រីទឹកមុខស្រពោនម្ល៉េះហ៎ជម្រាបលាពូបងទៅសិនហើយណាខូរីចាលាសិនហើយបងឡាននីក្រេតក៏បានចេញដំណើរទៅដោយនាងខូរីនៅស្ដាយស្រណោះមិនក៏កូនស្រី
ទឹកមុខស្រពោនម្លេះហ៎ខ្ញុំមិនអីទេពុកតពុកចូលទៅក្នុងផ្ទះវិញនៅទីក្រុងបន្ទាប់ពីមកដល់ផ្ទះនៅទីក្រុងវិញប្អូនចិញ្ចឹមរបស់ខ្ញុំពេលក្រមុំស្ដោកអញ្ចឹងទៅស្អាតម្លេះឲ្យបំភ្លេចម្តេចបានបើស្រស់ម្លឹងម្លឹងទៅហើយនោះនៅកន្លែងធ្វើការហេអាក្រេតតោះពេលចេញទៅធ្វើការត្រកផឹកអីបន្តិចអីទៅម្កាទេរវល់ណាស់ក៏មិនចង់ស្វឹងហើយបើកបေါ်ដែរឯងក៏ដូចគ្នាមិនគួរផឹកស្រាហើយចេញមកវិញបើកបေါ်ទេវាអាចប៉ះពាល់ដល់អ្នករួមដំណើរបានអឺយើងដាក់តាមបន្តិចបន្តួចទេឯងក៏កំភៃមើលយើងទៅធ្វើការវិញហើយបើអញ្ចឹងហ៎នេះពេលជប់ឡើងទូរស័ព្ទរបស់នីក្រេតក៏បានរោឡើងអាឡូពុកពេលមកខ្ញុំថ្មនេះមានការអីមែនទេពុកអឺឯងនៅផ្ទះអត់កូនប្រុសបាទខ្ញុំនៅផ្ទះកំពុងតែរៀបចំដេកឲ្យពុកប្អូនឯងឡើងទៅទីក្រុងនាងទៅស្នាក់នៅជាមួយឯងរៀននៅទីនោះមើលមើលនាងផងហើយក៏ទៅទទួលនាងពីចំណតឡានផងណាពុកភ្លេចទេប្រាប់កូនឯងឲ្យឈឹងស្លាប់ហើយពុកអាម៉ែទៅតែទេមកប្រាប់ខ្ញុំអញ្ចឹងមិនដឹងថាចាំនៅនឹងឃ្លានបាយមិនទេអឺពុកភ្លេចពុករវល់ពេកបើអញ្ចឹងខ្ញុំទៅទទួលនាងសិនហើយពុកថារួតនីក្រេតក៏ប្រញាប់ចេញពីផ្ទះទៅរកនាងតែម្ដងចំណត់ឡានក្រុងនាងខូរីឈរចាំនីក្រេតយូរពេកក៏ដើរចេញពីចំណត់ឡានតែខណៈនោះផងដែរក៏មានម៉ូតូមួយជិះយ៉ាងលឿនមកបុកនាងខូរីតែម្ដងកាត់ស្អីនៅនឹងមិនក៏មានមនុស្សអ៊ូអរខ្លាំងឡេះនីក្រេតក៏បានមកមើលក៏ឃើញថាជាគ្រោះថ្នាក់ចរាចរណ៍អាពិនអាពិនឯងយ៉ាងម៉េចហើយហាខូរីនេះជាប្អូនចិញ្ចឹមរបស់ខ្ញុំតាខូរីនៅមន្ទីរពេទ្យខ្ញុំបានធ្វើការលើរឿងនេះរួចហើយបរិសុទ្ធដែលបើកបោបុកប្អូនស្រីរបស់ប្អូនគេផឹកស្រាស្រវឹងជោគជាំហើយក៏រេចង្កូតមកបុកប្អូនស្រីប្អូនតែម្ដងខាងនោះក៏រងរបួសខាងប្អូនស្រីរបួសក៏ធ្ងន់ដូចគ្នាដែរសូមលោកប៉ូលីសជួយដោះស្រាយរឿងនេះផងប្អូនខ្ញុំរងចាំខ្ញុំមកទទួលបើជាត្រូវជួបរឿងអាក្រក់បែបនេះខ្ញុំមិនសុខចិត្តនោះទេបាទពួកយើងនឹងចាត់វិធានការក្នុងរឿងនេះប្អូនកុំបារម្ភអីណាអរគុណលោកប៉ូលីសនាងឈឺខ្លាំងអត់ហេតុអីក៏នាងមិនប្រាប់ខ្ញុំមុនពេលមកទីនេះឥឡូវវាជាកំហុសអ្នកណាខ្ញុំសូមទោសបងប្រុសបើខ្ញុំចាក់ចែងពីពិភពលោកនេះតែបងកុំបំភ្លេចខ្ញុំណាខ្ញុំជាប្អូនចិញ្ចឹមរបស់បងតែចិត្តធំហួសដែលហ៊ានលួចស្នេហ៍បងឲ្យលើសពីពាក្យថាបងនឹងប្អូននាងឈប់និយាយទៅសម្រាប់ឲ្យជារបួសយើងនឹងបានត្រឡប់ទៅផ្ទះវិញណាបងសន្យាសិនមកថាមិនត្រូវបំភ្លេចខ្ញុំចោលនោះទេសន្យាមកណាបងខ្ញុំនឹងមិនបំភ្លេចនាងទេឲ្យតែនាងមិនកើតអីខ្លាំងនេះឲ្យតែនាងធូរស្បើយខ្ញុំនឹងមិនភ្លេចនាងទេណាកុំប្រាប់ពុកឲ្យសោះខ្ញុំមិនចង់ឲ្យពុកដឹងនោះទេថាខ្ញុំជួបរឿងបែបនេះសន្យាណាចាំខ្ញុំដូចដើមចាំប្រាប់គាត់សន្យាក៏បានដែរចុកច្អល់ណាស់បងខ្ញុំរៀងពិបាកដកដង្ហើមខ្លាំងណាស់សឹងតែចង់ស្ទះម្ដងទៅហើយចាំខ្ញុំទៅហៅពេទ្យឲ្យមកពិនិត្យនាងចាំបន្តិចសិនណាបងក្រេតបងនឹងបំភ្លេចខ្ញុំដែរទេបើសុខសុខខ្ញុំនឹងចាក់ចេញពីលើផែនដីនេះអត់ទេកុំនិយាយចឹងអីខ្ញុំទៅតាមពេទ្យមកឥឡូវនេះនាងចាំសិនទៅនីក្រេតក៏ប្រញាប់ចាក់ចេញទៅកុំបំភ្លេចខ្ញុំណាកុំភ្លេចខ្ញុំណាបើលែងមានខ្ញុំពេលនេះខ្ញុំទ្រាំលែងបានហើយអរគុណគ្រប់គ្នាដែលមើលថែទាំខ្ញុំនីក្រេតក៏បានតាមពេទ្យមកដល់ប៉ុន្តែពេលពេទ្យមកពីនិតគ្រប់យ៉ាងគឺហួសពេលអស់ហើយលោកគ្រូពេទ្យទិញក្រណាត់សមកគ្របលើនាងលោកគ្រូពេទ្យមិនក៏ធ្វើអញ្ចឹងប្អូនខ្ញុំនាងមិនស្លាប់ទេមែនទេប្អូនលោកនាងផុតដង្ហើមក្នុងពេលនេះហើយពួកយើងសុំទោសផងនាងរបួសធ្ងន់ធ្ងរអាចទ្រាំបានមកដល់ថ្ងៃនេះចាត់ទុកថាបុណ្យសំណាងនាងមិនអស់តែពេលនេះគឺនាងទៅផុតហើយមិនពិតទេខូរីមកវិញមកយើងមិនទាន់បានធ្វើអ្វីជាមួយគ្នានោះទេនាងក៏រៀនមិនទាន់ចប់ដែរខូរីវិលវិញមកណាខ្ញុំមិននឹងអាចបំភ្លេចនាងទាំងបែបនេះបានបើប្រត់រស់ខ្ញុំនឹងងាយធ្វើចិត្តតែនាងប្រត់ស្លាប់ខ្ញុំធ្វើចិត្តមិនបានទេខូរីប្អូនឯងយ៉ាងបាច់ហើយនៅសួរបានទៀតព្រោះតែកំហុសរបស់ឯងដែលផឹកស្រាស្រវឹងជោគជាំហើយបើកបោឯងឃើញទេពេលនេះប្អូនយើងស្លាប់ហើយសងជីវិតប្អូនយើងវិញមកអ្នកដែលស្លាប់គឺជាឯងមិនមែនប្អូនយើងទេសងជីវិតនាងវិញមកអាមនុស្សចង្រៃខ្ញុំសុំទោស
ពាក្យសុំទោសរបស់ឯងមិនអាចជួយឲ្យប្អូនយើងរស់វិញបានទេកុំសុំទោសយើងអីប៉ុន្មានថ្ងៃក្រោយមកនីក្រេតនិងឪពុកក៏បានឈរពីមុខភ្នូនាងខូរីហេតុអីក៏ឲ្យពុកដែលជាមនុស្សចាស់សក់ស្កូវមកឈរនៅពីមុខភ្នូកូនបែបនេះកូនលែងសោយនឹងពុកពេកហើយខ្ញុំនឹងមិនបំភ្លេចនាងទេខ្ញុំនឹងចងចាំនាងពេញមួយជីវិតរបស់ខ្ញុំសូមឲ្យជាតិមុខនាងកុំអភ័ព្វបែបនេះទៀតខ្ញុំមិនអាចបំភ្លេចរឿងរូបរាងយើងបានទេហើយអនុស្សាវរីយ៍គ្រប់យ៉ាងខ្ញុំនឹងចងចាំក្នុងចិត្តជានិច្ចបើបាក់បោះកុំពិសាគ្រឿងស្រវឹងវាអាចនាំផលប៉ះពាល់ដល់អ្នកផ្សេងដែលមិនដឹងអ្វីតតែសោះបែរជាមករងទុក្ខព្រោះតែភាពសប្បាយរបស់អ្នកដែលភ្លើតភ្លើននោះទៅវិញខ្ញុំថាបងទេជាអ្នកហន់ដែលត្រូវសំដែងលក្ខប្រពន្ធលួចចិញ្ចឹមស្រីផ្សេងនិយាយពីស្អីខ្ញុំស្ដាប់មិនយល់ទេបងមិនមែនមិនយល់ទេតែកំពុងលាក់ពុតធ្វើដូចជាគ្មានរឿងអ្វីកើតឡើងសារដែលនារីម្នាក់ផ្ញើមកសុំលុយចាយកាលពីព្រឹកមិញខ្ញុំបានឃើញអស់ហើយមិនឆ្ងល់ទេថាហេតុអីបានជាបងគ្មានលុយសម្រាប់ផ្គត់ផ្គង់គ្រួសារព្រោះបងចិញ្ចឹមនាងស្រីក្រៅម្នាក់នោះបើដឹងអញ្ចឹងល្អហើយខ្ញុំមិនបាច់លាក់បាំងមើលរូបរាងខ្លួនឯងរាល់ថ្ងៃមើលឡើងធាត់សុទ្ធតែខ្លាញ់ពោះសុទ្ធតែសង្វាសក់អលកត្រីងកត្រើងមិនសិតខ្លួនឡើងស្អុយធំតែទឹកដោះគោកូននឹងមុខវិញឡើងជួមដូចខ្មោចមកដល់ផ្ទះលឺតែសំឡេងកូនយំងេងងោងងេងងោងប្រពន្ធរកតែរឿងឈ្លោះបើមិនឲ្យទៅរកស្រីក្រៅគិតម៉េចខ្ញុំទៅជាយ៉ាងនេះដោយសារអ្នកណាមិនដោយសារតែបងនិងកូនខ្ញុំធ្វើការងារផ្ទះផងមើលកូនផងរកតែពេលងូតទឹកស្អាតខ្លួនគ្មានសម្រាប់កូនរួចត្រូវនៅផ្ទះម្នាក់ឯងតែសុខទុក្ខខ្ញុំបងមិនដែលសួរផងឥឡូវនៅមានស្រីឲ្យខ្ញុំពិបាកចិត្តទៀតមានអសោទ្រូងខ្ញុំដែលជាប្រពន្ធខ្លះទេដែលខំស្រឡាញ់ប្តីអស់ពីចិនតែទទួលបានមកវិញត្រឹមតែការឈឺចិត្តនៅក្រោមដំបូលផ្ទះនៃគ្រួសារតូចមួយមានប្តីប្រពន្ធពីរនាក់ទើបនឹងរៀបការរួចថ្មីថ្មោងពួកគេមានភាពផ្អែមល្ហែមជាមួយគ្នាណាស់ធ្វើម្ហូបអីនឹងអូនឈ្ងុយដល់បន្ទប់គេងតែម្ដងណោះខ្ញុំជៀនសាច់ជ្រូកបន្តិចឲ្យបងហូបជាមួយបាយមុនទៅធ្វើការនឹងណាប្រពន្ធបងឧស្សាហ៍ខ្លាំងណាខំងើបដាំបាយតាំងពីព្រឹកធ្វើម្ហូបឲ្យប្តីល្អយ៉ាងនេះអ្នកណាមិនស្រឡាញ់កើតទៅបានហើយកុំបញ្ចូលខ្ញុំពេករៀងអង្គុយចុះហូបបាយបងទៅធ្វើការហើយថ្ងៃនេះបងមកញ៉ាំបាយស្នាដៃអូនទៀតកុំភ្លេចធ្វើម្ហូបឲ្យឆ្ងាញ់ឆ្ងាញ់ណារៀងដើរចេញទៅរកងូតទឹកកក់សក់បន្តិចសិននៅកន្លែងធ្វើការហេតុតែគេទៅរៀបការរួចញញឹមជាប់មាត់តែម្ដងហ៎សង្ស័យតែល្អុកល្អើនឹងគ្នាខ្លាំងហើយមើលទៅជីវិតក្រោយរៀបការមានតអន់អីមើលទៅណាក៏ភីងដែរឲ្យតែភីងអញ្ចឹងរហូតទៅចាំតែមើលកូនមួយកូនពីរទៅដឹងហើយយកមួយដែរទៅកំនៅយូរពេកមានលុយឯណាអញ្ចឹងកូនគេរាល់ថ្ងៃនឹងចំខ្លួនឯងមិនចង់រស់ផងនឹងខំប្រឹងធ្វើការទៅអញ្ចឹងនៅផ្ទះរៀងបងរៀងកាលណាមកទេមកហូបឆ្អិនអស់ហើយនៅមិនទាន់មកដល់ទីនបងមកវិញហើយឲ្យកបបមកអូនយកទៅទុកឲ្យអង្គុយញ៉ាំបាយជុំគ្នាមកអូនហត់អត់បងការងារថ្ងៃហ្នឹងហត់តើអូនតែបងបានឃើញមុខអូនក៏បាត់ហត់តែម្ដងបានហើយលោកប្ដីសំដីចាក់ទឹកមិនលេងល្ងាចអូនមានការចេញទៅជួបមិត្តភ័ក្ដិបន្តិចតាំងពីកាលមកមិនដែលបានជួបគ្នាសោះបាទអញ្ចឹងចាំបងជូនអូនទៅផ្ទះរីតាអូវិជ្ជការខានជួបយូរនឹកណាស់នេះសុខទុក្ខយ៉ាងម៉េចដែរមិនអីទេសុខសប្បាយធម្មតាចុះឯងវិញសុខកាយតែមិនសូវសប្បាយចិត្តព្រោះរវល់នឹងការងារមិនសូវមានពេលទំនេរនេះប្តីឯងមែនហ្នឹងហើយប្តីគ្នាគាត់ជួយជូនមកនឹងណាមិនឲ្យបែកពីគ្នាមួយចំហៀនហ្មងអីឃើញឯងមានប្តីចេះថ្នាក់ថ្នមអញ្ចឹងគ្នាច្នៃដល់ហើយឯងប៉ិនរកស៊ីណាស់ហ្នឹងមានលុយសង់ផ្ទះធំគ្រឿងតុបតែងក៏ប្រណិនបើប្រាប់គេថាទាំងអស់នេះបានមកពីមនុស្សស្រីជាអ្នករកខ្លួនឯងប្រហែលគ្មានអ្នកជឿទេតម្រាំបានប៉ុណ្្នឹងមិនងាយទេខំប្រឹងទាំងយប់ទាំងថ្ងៃអូនបងទៅដើរលេងនៅមុខសិនអូននិយាយគ្នាលេងជាមួយរីតាចុះណាចា៎និយាយអញ្ចឹងកន្លែងធ្វើការឯងយ៉ាងម៉េចហើយគ្នាឈប់ធ្វើការហើយតាំងពីរៀបការរួចគ្នានៅតែផ្ទះនឹងមិនអញ្ចឹងបងរៀងចង់ឲ្យនៅតែផ្ទះមិនបាច់ធ្វើការទេចាំគាត់ជាអ្នករកលុយជំនួសវិញ
ធ្វើអញ្ចឹងមិនអង្កាន់ណែទោះរៀបការហើយក៏ដោយក៏ត្រូវរកចំណូលសម្រាប់ខ្លួនឯងដែរចាយលុយគេមិនស្រួលទេសុំម្ដងរអ៊ូមុខរអ៊ូក្រោយពិបាកណាស់បងរេងមិនដែរធ្វើអញ្ចឹងទេបើបានបែបនឹងរហូតល្អហើយនិយាយគ្នាមួយសន្ទុះធំទៅវិជ្ជការត្រឡប់ទៅវិញមិនបាច់បត់ទេទុកឲ្យបងជាអ្នកធ្វើវិញខោអាយបន្តិចហ្នឹងអូនបត់មកផ្លេតរួចហើយចាំបងជាអ្នកធ្វើវិញអូនអូនទៅសម្រាកទៅសុំឲ្យបងល្អបែបនេះជាមួយអូនរហូតតែកុំលួចមានស្រីថ្មីធ្វើបាបចិត្តប្រពន្ធឲ្យសោះបងគ្មានថ្ងៃទៅណាចោលម្ចាស់ចិត្តបងទេ2ឆ្នាំកន្លងផុតទៅកុំយំកូនកុំយំបងហើយកំពុងទៅដោះកូនបន្តិចមែនឃើញខ្ញុំកំពុងរវល់អត់នៅចិត្តនឹងសោះនឹងយកខ្លួនឯងទៅអីក៏អត់ចិត្តម្លេះមិនដឹងជាស្អីទេបើកភ្នែកឡើងរកតែរឿងឈ្លោះរីងដើរចេញអើអើគេងទៅណាកូនមករៀបចំផ្ទះសិននៅកន្លែងធ្វើការកើតអីអ่ะជ្រួញចៅម៉េះប្រពន្ធគ្នាហ្នឹងការងារតូចតាចសោះធ្វើខ្លួនឯងមិនកើតចាំតែពឹងប្តីធ្វើអីខុសតិចក៏ខឹងពេលដែលចេះជួយអាការងារតូចតាចមិនធ្វើឲ្យប្រពន្ធឯងសប្បាយចិត្តបានណាវិជ្ជការគ្នាទើបសម្រាលរួចអារម្មណ៍ប្រែប្រួលលឿនអញ្ចឹងហើយឆាប់ខឹងឆាប់ឆេវឆាវឆាប់ងល់ជារឿងធម្មតាទេនាងគ្រាន់តែចង់បានភាពកក់ក្ដៅពីប្តីឮថានាងនៅផ្ទះម្នាក់ឯងផងអីអីក៏មិនដ້ອຍម្លេះហ៎នៅតែផ្ទះសោះហ្នឹងទៅលំបាកស្អីចេញរកលុយបានពិបាកមេស្ដីឲ្យការងារច្រើនធ្វើមិនទាន់សំពីតណាមិនបន្តនៅផ្ទះស្រួលការងារមិនតិចជាងឯងអ្នកធ្វើការទេជាពិសេសពេលកំពុងកូនខ្ចីនេះហើយយកចិត្តទុកដាក់ជាមួយប្រពន្ធខ្លះទៅអឺធ្វើការតទៅទៀតទៅនៅផ្ទះរីអឺបាត់យំកូនម៉ាក់ម៉ាហៃវិជ្ជការបោកផ្ទះដាំបាយធ្វើម្ហូបទាំង3កូននឹងដៃបងរេតអាត្មានេះនៅមិនទាន់មកផ្ទះទីនបាយម្ហូបឆ្អិនអស់ហើយនៅកន្លែងធ្វើការដល់ម៉ោងសម្រាកហើយហែងអត់គិតទៅផ្ទះរកបាយរកទឹកទេអីហ៎អត់ទេអញនៅបាយក្រៅនៅអារីកកុំថាឡើយដល់ប្រពន្ធឯងតែអញក៏ថាហែងប្លែកដែរហ៎ប្លែកស្អីគ្រាន់តែបាយក្រៅសោះហ្នឹងបើអញ្ចឹងមិនប្លែកគ្រប់គ្នាទេហ៎ចរិតឯងនឹងកាលពីទៅអង្ការរួចថ្ងៃណាក៏មិនដែលបាយក្រៅដែរឥឡូវបាយផ្ទះក៏លែងនឹកនីហើយបាយផ្ទះរាល់ថ្ងៃពេកវាតលន់ណាស្រាច់តើហែងទៅអញ្ចឹងអញទៅផ្ទះមុនហើយពេលរសៀលរីត្រឡប់មកពីធ្វើការវិញមិនបានថ្ងៃមិញបងមិនមកញ៉ាំបាយអញ្ចឹងរវល់ដឹងអត់ថាខ្ញុំខំចាំបងមកវិញញ៉ាំបាយជុំគ្នាអ្នកណាឲ្យចាំមិនញ៉ាំមុនទៅយ៉ាងហោចណាស់ក៏ទេប្រាប់ខ្ញុំបន្តិចដែរតែនេះឲ្យខ្ញុំចាំមើលផ្លូវអញ្ចឹងឯងប្រាប់ហើយថារវល់ហឺធុញណារីបោះកាតាបទៅលើកៅអីនៅបន្ទប់គេងអូនណាកូនយំហើយតើណាទុកកូនចោលអញ្ចឹងខ្ញុំងូតទឹកមកផ្លែបងឯងជួយមើលបន្តិចទៅវិជ្ជការស្រែកពីក្នុងបន្ទប់ទឹកមកមិនចេះលួងទេមកមើលខ្លួនឯងទៅរីងទុកកូនចោលតល់ស្រីការចេញមកមិនទុកឲ្យកូនយំអញ្ចឹងនៅចិត្តទូរស័ព្ទនឹងហើយលើខ្ញុំនិយាយអានអើយកុំរំខានពេកមើលគ្រាន់តែឲ្យជួយមើលកូនរំខានធ្វើជាឪពុកគេយ៉ាងម៉េចណាកុំរករឿងឈ្លោះមួយថ្ងៃបានអត់ខ្ញុំមកពីធ្វើការវាហត់ចង់សម្រាកវិជ្ជការចូលទៅបំពេកូនហើយថ្លង់ណារកតែដេកពួនមិនបានកូនយំមិនគិតជួយលួងទេរអ៊ូចាប់កូនបាត់យំមែនមិនចេះដេកជាមួយទេនៅតែពីរអ្នកម៉ែកូននឹងទៅខ្ញុំបដូរបន្ទប់ហ៎មនុស្សស្អីជោគរួចតែខ្លួនឯងបែបនេះមិនចេះគិតពីអ្នកជុំវិញខ្លួនសោះរីងដើរទៅបន្ទប់ផ្សេងកូនខ្ញុំក្តៅខ្លួនខ្លាំងម្ល៉េះអញ្ចឹងតើបានជាយើងមិនបាត់សោះវិជ្ជការយកកន្សែងសើមដាក់ក្បាលកូនសំងំគេងទៅណាម៉ាក់ជូតខ្លួនអើយដោយសារតែកូនឈឺទើបវិជ្ជការមិនបានសម្រាកពេញមួយយប់ព្រោះតែនាងនៅចាំមើលពីអាការៈរបស់កូនមិនបានជាមិនដាក់ដាំបាយអញ្ចឹងខ្ញុំបានអីហូបមុនទៅធ្វើការទៅជាប់ដៃមើលកូនបាយផ្សាយមួយថ្ងៃសិនទេមើលកូនមើលកូនស្អីបន្តិចក៏យល់លេះថាមើលកូនការងារក្នុងផ្ទះមិនគិតធ្វើទេបើខ្លាំងមើលខ្លួនអញវិញទេកុំបានតែស្រ័យជំទាវឡែកឡែកអញ្ចឹងថាខ្ញុំមិនធ្វើការងារផ្ទះចុះបងបានជួយស្អីខ្លះ
ខ្ញុំមកធ្វើការវាហត់គួរណាស់តែរៀបចំបាយទឹកឲ្យប្តីតែនេះបាយក៏មិនដាំម្ហូបក៏មិនធ្វើខ្ជិលឲ្យរលួយម៉ាក់ម៉ាក់នេះសុំតែលេងក្បាលចោលតើហាឡើងចង់លេងគ្នាបាគិតអញ្ចឹងរៀបការធ្វើស្អីប្រយ័ត្នខ្ញុំទ្រាំមិនបានណារីងដើរចេញទៅនៅតាមផ្លូវរីងជីឡានដឹកស្រីថ្ងៃនេះបងមកយកខ្ញុំយូរម៉េដឹងអត់ខ្ញុំខំតែងខ្លួនចាំងបងសុំទោសណាថ្ងៃក្រោយបងនឹងមកយកអូនឲ្យលឿនជាងនេះដើម្បីឲ្យពួកយើងបាននៅជាមួយគ្នាឲ្យបានយូរបងនាំខ្ញុំទៅណាវិញទៅដើរលេងហ្នឹងទិញកៅអៅឲ្យអូនស្អាតស្អាតអូនចង់បានអីប្រាប់បងមកបងតិចឲ្យអូនដល់ទាំងអស់ហ្នឹងខ្ញុំចូលចិត្តមនុស្សប្រុសដៃតលាយដូចជាបងអញ្ចឹងណែនៅពេនលោកគ្រូពេនកូនខ្ញុំក្តៅខ្លួនមិនបាត់សោះចាំខ្ញុំពិនិត្យមើលសិនអាអូនដូចអត់អីទេវាគ្រាន់តែផ្ដាសាយបន្តិចបន្តួចប៉ុណ្ណោះយកថ្នាំទៅលេបតែ2-3ថ្ងៃទៅវាលែងអីហើយអរគុណលោកគ្រូពេនបងខ្ញុំចង់បានកាបូបនោះស្អាតតើអូនសំជាមួយអូនតែម្ដងតែថ្លៃណាមិនបាច់យកទេមានតែថ្លៃអីបើអូនចង់បានបងទិញឲ្យបានមែនក៏អីអ្នកលក់ខ្ញុំយកកាបូបមួយនេះនៅផ្ទះរីកវិជ្ជការកំពុងតែហាខោអាវក៏រអិលជើងនឹងសាប៊ូអូយអូយនាងខំងើបមកវិញទាំងត្រដាសត្រដួសដើរប៉ាំងខ្ញែកប៉ាំងខ្ញែកឈឺណាស់បាក់ចង្កេះហើយនៅក្នុងឡានបងឯងចេញមកជួបអូនយូរហើយប្រយ័ត្នប្រពន្ធមើលផ្លូវណាកុំរំលឹកពីនាងអីបងមិនចង់សូមបីតែជួបមុខមនុស្សអីសក់មិនសិតមុខជួមខ្លួនឡើងស្អុយមិនដូចអូនទេស្អាតរកកន្លែងទាស់គ្មានតែម្ដងបងឯងសរសើរខ្ញុំពេកហើយខ្ញុំអៀនណាបងនិយាយមែនណាបើប្រពន្ធបងស្អាតដូចអូនបងគ្មានចិត្តមករកក្រៅទេមនុស្សស្រីមិនចេះធ្វើខ្លួនចាប់ហើយយកឡើងនៅផ្ទះរីមកពីណាបានថ្មនេះទៅមកដល់ផ្ទះមេឲ្យថែមម៉ោងកុំសួរចានពេកមើលថែមម៉ោងដល់ម៉ោង12ម៉ោង1យប់អញ្ចឹងឯងបងឯងលួយទៅណាមែនខ្ញុំទៅណាជារឿងរបស់ខ្ញុំក៏មកចេះថយចេញទៅរីកដាច្រានប្រពន្ធក្នុងបន្ទប់រីកបងខ្ញុំអស់លុយចាយហើយស្អីលុយទៅតែឲ្យសោះអស់ថ្លៃម្ហូបខោអាវខោទឹកនំទឹកដោះគោកូនលុយបងឲ្យតែបន្តិចខ្ញុំចាយមិនក្រាន់លុយប៉ុណ្ណឹងឲ្យមិនក្រាន់ទៀតមានប្រពន្ធចាយខ្ជះខ្ជីដូចមានខ្ញុំច្បាស់ជារលីហិនហោចមិនខានទេតាំងពីមានកូនមកបងមិនដែរនិយាយផ្អែមល្ហែមជាមួយខ្ញុំទេបានហើយណេះលុយខ្ញុំមិនចង់និយាយចានជាមួយនាងទេឆាប់ចេញពីបន្ទប់ខ្ញុំទៅនៅមើលមុខទៀតប្រាប់ថាឲ្យចេញទៅព្រឹកស្អែករីកប្រញាប់ទៅធ្វើការផ្លេចទូរស័ព្ទនៅលើតុងបងឈប់សិនផ្លេចទូរស័ព្ទហើយខ្ញុំអស់អីចាយហើយកាលណាផ្ញើលុយឲ្យទៀតរីងដើរចូលមកវិញឯណាទូរស័ព្ទនេះមានបានឆែកមើលទូរស័ព្ទខ្ញុំអត់មិញអត់ទេល្អហើយអញ្ចឹងទូរស័ព្ទខ្ញុំហាមប៉ះឲ្យសោះរីងបើកឡានចេញទៅនៅក្នុងឡានតាមផ្លូវឲ្យលុយខ្ញុំថែមទៀតមកអស់អីចាយហើយប៉ុណ្ណេះគ្រាន់ទេអូនអូច្រើនម៉ែអរគុណបងចង់បានប្រមាណប្រាប់មកបងអោយអូនបានតែទាំងអស់ហ្នឹងខ្ញុំតាក់តងបងមិនខុសទេឲ្យលុយចាយពេញពេញដៃនៅកន្លែងធ្វើការទេបាត់អារីកទៅណាមិនឃើញមកធ្វើការសោះអញ្ចឹងទេសួរវាបន្តិចសិនអាឡូអារីកអាឡូឯងទៅណាមិនឃើញមកធ្វើការអញ្ចឹងនៅដើរលេងមិនបានទៅទេចុកមកអានេះវាធ្វើការងារឯងទាំងប្រមាណធ្លាក់មកលើអញទាំងអស់ដូចទឹកបាក់ទំនប់អញ្ចឹងអើយជួយធ្វើជំនួសអញផងមិនកើតហ៎ឯងនៅដើរលេងសប្បាយទុកឲ្យអញរាប់រងតែម្នាក់ឯងមកធ្វើការវិញមកប្រយ័ត្នមេដេញចេញអញដាក់ច្បាប់រួយហើយបានហើយធ្វើការតទៀតទៅអាឡូអាឡូយីអានេះដើរលេងអត់គិតអីសោះតែម្ដងអ្នកណាគេនឹងបងអ្នកធ្វើការជាមួយគ្នាវិទេមកវាអត់ឃើញបងទៅធ្វើការហ្នឹងអញ្ចឹងទេនៅផ្ទះរីវិជ្ជការនៅផ្ទះទេហ្នឹងអូម៉ែចូលក្នុងសិនមកនេះម៉ែមកដល់តាំងពីពេលណា
ម៉ែទៅមកដល់មុននេះដែរទេចាំមិនអាយបងរីតែយ៉ាងក្រែងលូគេរវល់ធ្វើការម៉ែមិនចង់រំខានមកចៃយាយប៉ុនតិចមកម្ដាយរីងយកចៃមកបីម៉ែពិសាបាយហើយណីបាននៅខ្ញុំតែដាំអោយរួចហើយអើបាយមិនតាន់ដាំព្រឹកឡើងឯងបានអីហូបទៅខ្ញុំមិនតាន់បានហូបអីទេអើយនៅធ្វើអីបានមិនតាន់ហូបបាយអញ្ចឹងខ្យល់ចាប់ឥឡូវហើយអារីកមិនទិញអីឲ្យឯងហូបទេហ៎អត់ផងរាល់ព្រឹកខ្ញុំតែងតែក្រោកដាំបាយឲ្យគាត់មុនទៅធ្វើការតែថ្ងៃនេះរវល់មើលកូនឈឺពេញមួយយប់ទើបមិនបានក្រោកមកធ្វើអីហូបសោះចុះមិនបានកូននឹងធ្វើអញ្ចឹងប្រពន្ធរវល់មិនចេះជួយអីសោះជោគរួចតែខ្លួនឯងអើមិនអីទេចាំម៉ែទៅរកមើលទិញអីឲ្យមិនបាច់ទេម៉ែខ្ញុំអត់ឃ្លានទេចាំហូបបាយថ្ងៃតែម្ដងទេមិនកើតទេធ្វើការអត់ហូបអីបើវល់មុខខ្ចល់គោគិតយ៉ាងម៉េចទៅនៅផ្ទះម្នាក់ឯងចេះប្រយ័ត្នសុខភាពផងនៅនឹងហើយម៉ែទៅរកមើលទិញបាយឲ្យហូបអរគុណម៉ែហូបបាយរួចវិជ្ជការចាប់ធ្វើការផ្ទះបន្តទៀតនេះឯងធ្វើការបណ្ដាបីកូនបណ្ដាបែបនេះរាល់ថ្ងៃមែនទេចាខ្ញុំធ្វើឡើងសុំទៅហើយហឺអារេចឥឡូវមិនគិតខ្វល់ពីប្រពន្ធវាសោះក្រាន់តែជូតតុកជូតកៅអីប៉ុណ្ណឹងក៏មិនជួយសម្អាតដែរកូននេះយ៉ាប់មែនឲ្យចៅម៉ែមកម្ដាយរៀងយកចៅទៅមើលនៅហាងកាហ្វេបងមិនបានព្រឹកមិញមិនតបឆាតខ្ញុំអញ្ចឹងតបឆាតអូនឯងឆាតមកបងពីពេលណាមកព្រឹកមិញហ្នឹងឃើញចូលមើលសង់ធ្វើជាមិនដឹងអីណាបងអត់ដឹងមែនព្រឹកមិញបងភ្លេចទូរស័ព្ទនៅលើតុកប្រពន្ធបងឃើញក៏ហៅបងឲ្យទៅយកវិញអញ្ចឹងមានតែប្រពន្ធបងឯងជាអ្នកអានសារហ្នឹងអាចដែរធ្វើមិនទៅអញ្ចឹងកុំទៅខ្វល់ច្រើនអូនប្រហែលទូរស័ព្ទវាគាំងទេសុំឲ្យអញ្ចឹងចាហើយឆាតមកបងធ្វើអីឆាតទៅសុំលុយចាយថែមហ្នឹងឯងខ្លាចបងឯងមិនមកយកខ្ញុំអញ្ចឹងមានតែឆាតសុំមិនមកមិនកើតបើបងងប់នឹងអូនដកចិត្តមិនរួចផងហ្នឹងមែនណាមែនណាបានអញ្ចឹងល្ងាចនេះជូនខ្ញុំទៅទិញខ្សែកបានអត់បានមិនថាខ្សែកទេក៏វិលចិញ្ចៀនឲ្យតាអូនចង់បានកុំភ្លេចសន្យាណាអត់ភ្លេចទេផ្ទះរីនៅចាំផ្លូវប្តីឯងដល់ពេលណាទៀតទៅសម្រាកសិនទៅអត់ទេខ្ញុំចាំគាត់មកវិញសិនម៉ែទៅសម្រានមុនខ្ញុំចាបានអញ្ចឹងម៉ែនាំចៅទៅសម្រាកមុនហើយកុំនៅយូរពេកណាម្ដាយរីងដើរចេញទៅមួយសន្ទុះរីកដើរចូលមេអីថែម៉ោងទៀតហើយយេឲ្យតែមកដល់ផ្ទះលើកណាចាំតើអង្គុយសួររហូតតែម៉ងឯងចេះហត់អត់ខ្ញុំថាបងទេជាអ្នកហត់ដែលត្រូវសម្ដែងលក្ខប្រពន្ធលួចចិញ្ចឹមស្រីផ្សេងនិយាយពីស្អីខ្ញុំស្ដាប់មិនយល់ទេបងមិនមែនមិនយល់ទេតែកំពុងលក្ខពុតធ្វើដូចជាគ្មានរឿងអ្វីកើតឡើងសាដែលនារីម្នាក់ផ្ញើមកសុំលុយចាយកាលពីព្រឹកមិញខ្ញុំបានឃើញអស់ហើយມັນឆ្ងល់ទីថាហេតុអីបានជាបងគ្មានលុយសម្រាប់ផ្គត់ផ្គង់គ្រួសារព្រោះបងជាចាំនាងស្រីក្រៅម្នាក់នោះបើដឹងអញ្ចឹងល្អហើយខ្ញុំមិនបាច់លាក់បាំងមើលរូបរាងខ្លួនឯងរាល់ថ្ងៃមើលឡើងធាត់សុទ្ធតែខ្លាញ់ពោះសុទ្ធតែសង្វាសក់អលកត្រិញកត្រើងមិនសិតខ្លួនឡើងស្អុយធំតែទឹកដោះគោកូននឹងមុខវិញឡើងជួមដូចខ្មោចមកដល់ផ្ទះលឺតែសំឡេងកូនយំងេងងោងងេងងោងប្រពន្ធរកតែរឿងឈ្លោះបើមិនអោយទៅរកស្រីក្រៅគិតម៉េចខ្ញុំទៅជាយ៉ាងនេះដោយសារអ្នកណាមិនដោយសារតែបងនិងកូនខ្ញុំធ្វើការងារផ្ទះផងមើលកូនផងរកតែពេលងូតទឹកស្អាតខ្លួនគ្មានសម្រាប់កូនរួចត្រូវនៅផ្ទះម្នាក់ឯងតែសុខទុក្ខខ្ញុំបងមិនដែលសួរផងឥឡូវនៅមានស្រីឲ្យខ្ញុំពិបាកចិត្តទៀតមានអសោទ្រង់ខ្ញុំដែលជាប្រពន្ធខ្លះទេដែលខំស្រឡាញ់ប្តីអស់ពីចិនតែទទួលបានមកវិញត្រឹមតែការឈឺចាំងគន់តែប៉ុណ្្នឹងសោះអីក៏ហោហែម្លេះបើមិនចង់ឲ្យគេមានស្រីតែងខ្លួនឲ្យស្អាតស្អាតទៅចេញមកបែបនេះឃើញហើយលករអើមខ្ពើមខ្ញុំចាំងប្រពន្ធរបស់ម្នាក់នេះសុខចិត្តពលីគ្រប់យ៉ាងឲ្យតែគ្រួសារនាងបានសុខមិនមានកូនបងថាស្រឡាញ់តែខ្ញុំម្នាក់ចុះឥឡូវពាក្យនេះបតនាហើយកាលនោះយើងវានៅស្អាតឥឡូវរកកន្លែងណាក៏មើលមិនចូលភ្នែកដែរកុំស្រឡាញ់ព្រោះតែសម្រាប់វាមិនឋិតថេរទេមានរឿងអីនឹងកូនមាត់ធំមាត់តូចដាក់គ្នាម្លេះម៉ែម៉ែមកពីពេលណាម៉ែមកតាំងពីព្រឹងមកលេងចៅនឹងពួកឯងនឹងណា
ហើយពីអ្នកឯងកើតអីគឺប្រាប់ម៉ែតាមត្រង់ទៅគុំកុហកអីឯងមានរឿងអីលាក់បាំងនឹងម៉ែឆាប់និយាយមកខ្ញុំមិនហ៊ាននិយាយទេគឺបងរីងលួចមានស្រីហាមិនបានជាឯងធ្វើអញ្ចឹងអារីងមិនបានជាក្បត់ប្រពន្ធឯងអញ្ចឹងដឹងទេថានាងស្រឡាញ់ឯងប៉ុណ្ណាអ្នកណាចង់ម៉ែតែសភាពនាងរាល់ថ្ងៃនឹងមើលមិនយល់នាងលះបង់ច្រើនណាស់ដើម្បីគ្រួសារទាំងសម្រាប់ពេលវេលានិងការងារឯងឃើញទេយប់ថ្មនេះទៅហើយនាងនៅចាំមើលផ្លូវឯងទៀតអ្នកណាឲ្យចាំមិនមិនតដេកមុនទៅគ្មានអ្នកណាឲ្យចាំទេតែមកពីចង់ឃើញប្តីត្រឡប់មកវិញដោយសុវត្ថិភាពនាងហត់នឹងការងារផ្ទះពេញមួយថ្ងៃហើយតែដោយសារតែឯងនាងសុកចិត្តអត់ងងុយគ្រាន់តែការងារផ្ទះប៉ុណ្ណឹងហត់ខ្ញុំទៅធ្វើការមិនត្អូញផងចង់ដឹងមែនទេយកអំបោសនោះមកហើយបីកូនឯងបោសផ្ទះតែមើលរីកធ្វើតាមអូចុកចង្កេះណាឃើញអន់នេះធ្វើមកផ្លែតចុះតម្រាំប្រពន្ធឯងធ្វើពេញមួយថ្ងៃមិនទាន់រាប់ទាំងការងារដូចជាបោកគក់ខោអាវធ្វើម្ហូបផងមកពីខ្ញុំអាយុច្រើនឆ្អឹងសន្លាក់ងាយឈឺអញ្ចឹងហើយខ្ញុំគ្មានពេលនិយាយច្រើនទេទៅងូតទឹកសិនកុំទាន់អាលខ្វល់ច្រើនម៉ែនៅសល់វិធីមួយទៀតវិធីអីទៅស្អែកឯងដឹងហើយស្អែកឡើងអត់ទៅធ្វើការទេឯកូនថ្ងៃនេះថ្ងៃអាទិត្យខ្ញុំសម្រាកម៉ែទំនេរទេជូនម៉ែទៅផ្សារបន្តិចមានអីបានតើម៉ែនៅតាមផ្លឹងឈប់ឡាននៅមុខនោះសិនទៅឈប់ធ្វើអីម៉ែមិនទាន់ដល់ផ្សារផងម៉ែមិនមែនទៅផ្សារទេគឺនាំឯងមកសាកចិត្តប្រពន្ធនឹងស្រីក្រៅម៉ែចង់ធ្វើអីទេទៅនាងស្រីក្រៅហើយប្រាប់ថាឯងបើកឡានប៉ះគេខ្លាំងណាស់តែយើងអត់បានប៉ះអ្នកណាផងនឹងធ្វើតាមតែម៉ែប្រាប់ទៅបាទម៉ែអាឡូអាឡូបងចង់នាំខ្ញុំទៅដើរលេងឬទិញអីវ៉ាន់ណែណាទៀតហើយអត់ទេបងបើកឡានប៉ះគេនឹងអត់ដឹងធ្វើយ៉ាងម៉េចទេនេះមិនទេហៅឡានពេទ្យទេមកខ្ញុំធ្វើអីអូនមកជួយបងផងហេមិនដឹងទេដោះស្រាយខ្លួនឯងទេខ្ញុំរវល់ប៉ុណ្ណឹងហើយនេះបិទបាត់ហើយម៉ែទេទៅប្រពន្ធឯងម្ដងទៅអាឡូអូនបងបើកឡានប៉ះគេខ្លាំងណាស់អូនមកជួយបងផងបងឯងមានកើតអីអត់ឥឡូវនៅណានៅផ្លូវចិត្តដល់ផ្សារអូនខ្ញុំទៅដល់ឥឡូវហើយវិជ្ជការមកដល់ម៉ែប្តីខ្ញុំនៅណាគាត់មានកើតអីអត់ប្តីឯងគ្មានជិះប៉ះអ្នកណាទេម៉ែធ្វើបែបនេះព្រោះតែចង់ឲ្យគេដឹងចិត្តប្រពន្ធនឹងស្រីក្រៅអ្នកណាខ្វល់ពីគេជាងកុំធ្វើអញ្ចឹងទៀតអីដឹងអត់ថាខ្ញុំភ័យបងឈប់ធ្វើអញ្ចឹងហើយព្រោះពីពេលនេះបងឃើញច្បាស់ថាអ្នកណាស្រឡាញ់បងពិតប្រាកដឡើងឡានមកបងជូនអូនទៅវិញនៅក្នុងឡានមុននឹងយើងទៅផ្ទះយើងគិតទៅហូបអីសិនដើម្បីជាការសុំទោសអូនមិនបាច់ទេហូបបាយក្រៅនំតែអស់លុយធ្វើអីយូយូប្តីឯងនាំដើរម្ដងព្រមទៅមិនងាយមានពេលបែបនេះទេណាអញ្ចឹងក៏បានដែរនៅហាងបាយអូបងរីងក្រែងថាបើកឡានប៉ះគេអីមិនបានមកអង្គុយនៅទីនេះទៅវិញខ្ញុំគ្មានបានជិះឡានប៉ះអ្នកណាទេគ្រាន់តែចង់សាកចិត្តរវាងនាងនិងប្រពន្ធខ្ញុំតើមួយណាគិតគូរពីខ្ញុំជាងអីគេចេះសាកចិត្តទីនទើបដឹងទេអីចោថារាល់ថ្ងៃខ្ញុំតាក់តងលោកព្រោះតែលុយស្រីមុខក្រាស់ក៏មកថាឲ្យខ្ញុំភ្លើខ្លួនឯងទេដែលទុកប្រពន្ធចោលមករកខ្ញុំនេះប្រពន្ធមែនមុខស្លើស្លើស្លូតស្លូតអញ្ចឹងបានមិនហ៊ានជាមួយប្តីបណ្ដោយឲ្យគេមានស្រីក្រៃក៏មកថាឲ្យប្រពន្ធខ្ញុំណាចេះការពារប្រពន្ធទីនជិះប៉ះគេកឡក់ខួមមែនបានផ្លែកភ្លាមមួយរំពេញកុំភ្លេចថាពួកយើងធ្លាប់មកទីនេះតែពីអ្នកច្រើនដងហើយកុំនិយាយផ្ដេសផ្ដាសទៀតឆាប់ចេញពីមុខងាត់ខ្ញុំទៅមិនបាច់ដេញទេអស់លុយឲ្យខ្ញុំចាយហើយនៅធ្វើអីទៀតស្រីដើរចេញទៅតបងយើងទៅវិញលឿនម៉ែអូនទៅមិនដល់មិញសោះខ្ញុំចង់ទៅផ្ទះទាំងអស់គ្នាជីឡានត្រឡប់មកវិញនៅផ្ទះរីកអូននៅគិតពីពាក្យសម្ដីរបស់នាងនោះហ៎មែនហើយរូបអូនមិនស្អាតមើលមិនយន់ចំណែកគេវិញនៅក្មេងស្អាតឥតទាស់អញ្ចឹងហើយបានជាបងទៅតាក់តងគេពេលនោះបងគិតខុសមួយគ្រាហ្នឹងណាឥឡូវបងលែងធ្វើបែបហ្នឹងទៀតហើយអភ័យទោសឲ្យបងផងណាអូនណាប្រពន្ធទោះខឹងនឹងប្តីយ៉ាងណា
ក៏នៅតែលើកលែងទោសឲ្យថ្ងៃក្រោយបងកុំធ្វើបែបនេះទៀតបងសន្យាថាដើរទួលនីតិជាប្តីល្អឪពុកល្អមើលថែអូននិងកូនចាប់ពីពេលនេះតទៅសន្យាហើយត្រូវតែធ្វើឲ្យបានណាបងនឹងធ្វើឲ្យគ្រប់គ្នាច្រណែននឹងរូបអូនឲ្យប្រពន្ធបងម្នាក់នេះคล้ายជានារីដែលមានសំណាងជាងគេចាប់តាំងពីពេលនោះមកវិជ្ជការនឹងរីក៏คล้ายជាគូស្នេហ៍មួយគូដែលមានសុភមង្គលតម្លៃអប់រំសុភមង្គលកើតចេញពីភាពស្មោះត្រង់និងការឲ្យតម្លៃគ្នាទៅវិញទៅមក